ពេញលក្ខកូនប្រុសកូនស្រីនោះបាទសុំសួរទៅបងអូនបាទខាងបាទបងអូនទាំង5នាក់បាទអញ្ចឹងកាន់ក្បាលមីក្រូបាទសុំជម្រាបសួរបាទចាជម្រាបសួរបាទមានឈ្មោះអីដែរបាទ What's your name បាទខ្ញុំឈ្មោះរិស័យបាទរិស័យបាទសុំដូរឈ្មោះរិស័យហ្នឹងដាក់ថាជានាងមាសបាទសុំចាំឈ្មោះខ្លួនឯងណាបាទនាងមាសបាទចេញប្អូនទី2បាទសុំជម្រាបសួរបាទសួរបាទហើយមានឈ្មោះដែរអូនបាទខ្ញុំឈ្មោះរីសាបាទសុំបដូរឈ្មោះហ្នឹងដាក់ថាជានាងប្រាក់បាទនាងមាសនាងប្រាក់បាទបាទសុំជម្រាបសួរបាទចេញចេញដាក់ចិត្តបន្តិចហើយមានប្រសាសន៍ឲ្យលើបន្តិចបាទខ្ញុំឈ្មោះដានីបាទសុំដូរឈ្មោះថាជានាងកែវបាទជម្រាបសួរបាទបាទសុំបដូរឈ្មោះថាដាក់ថានាងកងបាទបាទហើយនាងទី5សុំជម្រាបសួរបាទចាហើយសុំបដូរឈ្មោះហើយឈ្មោះហ្នឹងឈ្មោះវែងបន្តិចបាទដាក់ថានាងពិទូសរការបាទបាទអញ្ចឹងចាំផងណានាងមាសនាងប្រាក់នាងកែវនាងកងនាងពិទូសរការបាទបាន5នាក់បាទហើយអ្នកទាំង4នាក់នេះមកសុំក្បាលមីក្រូមួយទៀតមកបាទសុំមែនតាត់មៀតធំចង្កេះនេះមកជម្រាបសួរបាទបាទជម្រាបសួរបាទសាធុបាទយើងនៅចិត្តគ្នាហើយឈ្មោះដែរបាទខ្ញុំឈ្មោះរតបាទឈ្មោះរតក៏សុំបដូរឈ្មោះប្អូនដាក់ថាឈ្មោះជ័យបាទបាទឈ្មោះថាបណ្ឌិតជ័យបាទជម្រាបសួរបាទបាទជម្រាបសួរបាទឈ្មោះដែរប្អូនខ្ញុំឈ្មោះធីរៈបាទសុំបដូរឈ្មោះថាសុខបាទជ័យសុខចាំផងបាទជម្រាបសួរខ្ញុំឈ្មោះបាទហើយណងឯងសុំបដូរឈ្មោះថាដាក់ថាអ្នកមានបាទបាទជ័យសុខមានបាទមានសុខប្អូនបាទបាទហើយឈ្មោះឯដែរបាទធៀងបាទសូមបដូរឈ្មោះដាក់ថាបណ្ឌិតបណ្ឌិតបានបាទបាទជ័យសុខមានបានបាទគ្រប់4អ្នកបាទហើយកណារលោកអ្នកដែលតរលក្ខអញ្ជើញមករកសេរីសួស្តីទាំង9ប្រការបាទរកនាងមាសនាងប្រាក់នាងកៅនាងកងនាងពិទូសុរការជ័យសុខមានបានហ្នឹងបាទសូមអញ្ជើញឆ្លើយជាមួយគេផងបាទបាទអញ្ចឹងខ្ញុំបាទសូមការអនុញ្ញាតបាទប្រົບនៅកម្មវិធីធ្វើថ្មីបំពេញលក្ខបំពេញសេរីសួស្តីដល់កូនប្រុសកូនស្រីនៅក្នុងពេលនេះអញ្ចឹងសូមក្រុមគ្រួសារលោកបងសុកអ្នកចម្រើនបាទអញ្ជើញមកខាងលើដើម្បីនឹងជួបនឹងខ្ញុំបាទបាទសូមក្រុមអញ្ជើញបាទបាទអញ្ជើញលោកបងសុកនឹងចម្រើនបាទនៅផ្ទះបាទបាទអរសូមគោរពជម្រាបសួរតាមលោកទីទីយោមកសូមជម្រាបសួរតាមលោកទីបាទអូក្រាបប្រណប័តរៀនបាទលឺសូមមាត់ហៅពីក្រៅមិញបាទដំបងលឺតិចតិចបែបគ្រាន់ឆ្លើយរៀងខ្លាំងតិចមិនលឺទេបាទអញ្ចឹងមានកិច្ចអីដែរទៀតបាទបើខាងហ្នឹងគេថតមិនសើឃើញទេបាទបើខាងមុខតិចអត់អីទេគេឃើញទេមើលតែមើលតែមុខក៏ឃើញបាទចេះសុំជម្រាបជូនផងដែរថាលោកមេបាទាំង4លោក
បាទបំពេញនៅសេរីសុស្ដីដល់កូនប្រុសកូនស្រីរបស់លោកលោកប្រົບនៅកម្មវិធីធ្វើថ្មីបំពេញលក្ខបាទបាទហើយរោគរោគពឹងពររោគខ្ញុំបាទនេះឲ្យទៅរោគលក្ខនៅឯព្រៃហែមពៀនឯណោះបាទហើយខ្ញុំបាទមិនមានលទ្ធភាពទៅទេអញ្ចឹងតែមានតែក្រុមគ្រួសាររបងសុកអ្នកចម្រើនបាទអាចជិះទៅបានតែលោកអាចជិះទៅបានទេបាទបាទបើលោកដឹងថាជិះទៅបានហើយគឺថាឯកភាពត្មងដឹងថាបានត្មងសាទូបំពេញណាស់ចេះសុំជំរាបជូនផងដែរថាទៅដល់នឹងរកសរីទាំង9បកាផងបាទហើយចំណាយខាងបាយសំណុំទឹកកំប៉ុងនឹងចាំខ្ញុំបាទរៀបចំជូនជាខាងក្រោយបាទអូតលពីរកបានចប់សពគ្រប់វិលវិញបានជូនបាយសំណុំទឹកកំប៉ុងបាទសាទរបាយណាស់ចេះណាស់នេះបាទបាទអញ្ចឹងជិះចុះបាទមិនទេឥឡូវខ្ញុំបាទទទួលភារៈជាអ្នកស្វែងរកអ្វីដែលលោកមេបាខ្វះខាតដើម្បីយកមកបំពេញជូនលោកមេបាឲ្យបានដូចបំណងបងប្រាថ្នាអញ្ចឹងសូមជម្រាបលាមកគ្រាសិនទៀតណាបាទពេលរកបានកាលណាជួបគ្នានឹងវិញទេណាបាទជួបទៅនឹងវិញបាទបាទអរគុណចេញចេញបាទសូមអញ្ជើញបាទគាត់ភ្លេងសៀងតន្ត្រីចាប់ប្រគំចុះពីរងរងំរណ្ដំគ្នាសូសៀងតន្ត្រីចាប់ប្រគំចុះពីរងរងំរណ្ដំគ្នាស្រែកហៅចម្រៀងមកសន្ទនាដល់ពេលវេលាត្រូវឆ្លងឆ្លើយត្រខឹមតាខេខំបំភ្លៃចាប់ໄປខ្លុយស្គរមិនកន្តាយត្រខឹមតាខេខំបំភ្លៃចាប់ໄປខ្លុយស្គរមិនកន្តាយចាប់ដើមប្រគំបាត់ឆ្លងឆ្លើយរងចាំចម្លាយប្រុសនិងស្រីអីចឹងខ្ញុំសូមគីរវៈគោរពលោកអ្នកទាំងប្រុសស្រីឯកឧត្តមលោកជំទាវលោកតាលោកយាយខុសត្រូវម្ដេចក្ដីសូមមេត្តាពិសេសគោរពដល់ពុកម៉ែខំថ្នាក់ថ្នមថែបុត្រធីតាពីសែគោរពដល់ពុកម៉ែខំថ្នាក់ថ្នមថែបុត្រធីតាឥឡូវលោកបានរៀបមង្គលការដល់ពេលដល់ថ្មរៀងផ្លែឈើរកលក្ខធ្វើថ្មិញបំពេញសេរីបុត្រាបុត្រីសពសារពើរកលក្ខធ្វើថ្មិញបំពេញសេរីបុត្រាបុត្រីសពសារពើឯណាចម្រើនអូនស្រីជំទាវឡើងស័កលមើលមកជួបនឹងប្តីខ្ញុំមកមើលហើយណាប្រងបងបងហៅអូនមានការអីអាចមានការណាម៉ែវាស្រីតើមានការអីឆ្លើយមកបងប្រពន្ធ
ែសំឡាញ់សំឡូតនៃចិត្តបងសែនអណិតដល់នួនល្អអត់ណេមកដាក់ឲ្យខ្ញុំបងអោប្រពន្ធសំឡាញ់ណែសំឡូតចិត្តចាចាអូនណាអើយអូនចាចាបងចាស់បណ្ណាងមួយឯងជ្រៀងរជ្រៀងកើតម៉ែវាចាបងគិតចេះនេះខ្ញុំមានអេកូទៀតមានតែអញ្ចឹងខ្ញុំមានអេកូហើយចាណែថ្ងៃនេះមានការសំខាន់មានការអីទៅពុកវាមិញហ្នឹងអូនឯងមានឮសូរមាត់ហើយខ្ញុំឮតាមាត់នៅខាងក្រៅបើខ្ញុំម្ល៉េះរវល់ការងារនៅឯក្រយឯណោះអត់ទាន់រួចរាល់លោកគ្រូអាចារ្យបានមកដល់មកជិតផ្ទះយើងហ្នឹងស្រែករយយើងហ្នឹងលោកគ្រូចាមីហ្នឹងឯងចាមីចាមីហ្នឹងគាត់មានកិច្ចការអីពុកវាមានការសំខាន់ណាស់ថ្ងៃនេះលោកផល្លាមហាសម្បត្តិដល់អូនណាចាឯកឧត្តមលោកជំទាវលោកផល្លាមហាសម្បត្តិលោកបានរៀបមង្គលការកូនប៉ុណ្ណោះចាហើយរៀបមង្គលការនោះគឺថាមិនធម្មតាទេអាម៉េចបងមិនធម្មតាធ្វើតាមដូចចាស់ពីដើមគេហៅថាបរមបុរាណពីដើមណាអូលោកធ្វើកម្មវិធីអីខ្លះឲ្យវាពីថ្ងៃមិញមានពិធីគេហៅថាដង្ហែកូនកលោះកូនកមុំទៅងូតទឹកទៅងូតទឹកងូតទឹកហ្នឹងមិនអត់មានទឹកមានទឹកមែនតើណាទឹកមែនតើអើយជីទូកទៅមែនតើណាអូនអូអស្ចារ្យណាស់អើយជីទូកទៅមែនតើយើងនឹងរួមហែទៅហូរហែមកចាគឺថាល្អណាស់ចាហ្នឹងមកមុខចាហុចបន្ទាប់កម្មវិធីទី2ទៀតមានពិធីក្រុងពលីក្រុងពលីសុំទឹកសុំដីប្តឹងដល់បារមីបងបាត់ទេវតាម្ចាស់ទឹកម្ចាស់ដីសុំសង់រោងជ័យរៀបមង្គលការទៅហើយហុចបន្ទាប់ពេលហ្នឹងទៅមានសម្ដេចសង្ឃព្រះអង្គនិមន្តមកចម្រើននៅព្រះបរិត្តអីវិសេសវិសាលណាហ្នឹងហុចប្រលប់ទាំងមានពិធីក្រុងពលីជុំជាវកាត់ខណ្ឌស្លាទៀតចាបងហូហែច្រើនណាស់ចាឥឡូវដល់ម៉ោងនេះគឺដល់ពេលគេហៅថាធ្វើថ្មិញបំពេញលក្ខចាចាអាធ្វើថ្មីបំពេញលាំងត្រូវការមានគេហៅថាវត្ថុនឹងច្រើនយ៉ាងដែរមានអីខ្លះទៅអើយគេហៅថាមានតាំងពីស្លឹកចេកកឡង់ចាហើយពិសេសរកសរីទាំង9សរីទាំង9ហៅថានាងកែវនាងកងនាងមាសនាងប្រាក់នាងពិទូសូរកានជ័យសុះមានបានចឹងទៅមានឈ្មោះចឹងទៀតចាចាចឹងបានថាយូយូបានជួបមួយມັນងាយឯណាມັນងាយមានបានកម្មវិធីចឹងទេណាអូនចាចឹងបានសុំសរសើរឯកដំលោកជំទាវកំរក្រក្រៃនេះលោកម្ចាស់ហើយអូយលោកបានបង្កើតកម្មវិធីមង្គលការកូនដកដំឧត្តមនេះគេថាចាបាទអូណាយើងហ្នឹងវាមានសំណាងតាមហ្នឹងដែរបងកម្មវិធីហ្នឹងហើយយើងថាលោកកម្មវិធីហ្នឹងគឺថាយើងដឹងតែសុបាយចិត្តហើយយើងយើងសុបាយទៅណាក្រុមភ្លេងយើងសុបាយមកក្រុមភ្លេងយើងសុបាយតាំងពីមកដល់មានលៀបមានជ័យហោហែអើយលោកឪពុកអ្នកម្ដាយតង់សងខាងចិត្តបានណាបងអើយរកគ្នាមិនមែនចេះតែព្រើយើងអត់គិតទេណាដូចចាស់តែព្រើគូអត់ឲ្យស៊ីស្មៅមែនចឹងណានេះឲ្យស៊ីស្មៅឲ្យផឹកទឹកថ្នោតទៀតនេះបបោហោហៀដល់ថ្នាក់ក្រុមភ្លេងងើអីអង្គុយងើបលេងចង់រួចងាកហូបងាកហូបហ្មងណាបាទបបោចាឥឡូវលោកខ្វះតែវត្ថុដែលត្រូវការធ្វើថ្មីហ្នឹងបានជាលោកពឹងពររកលោកអាចារ្យហ្នឹងឲ្យមករកគ្រូសាយើងហ្នឹងដើម្បីទៅស្វែងរកជូនលោកមេបាឲ្យបានទាន់ពេលវេលាហីទៅដល់ណាអើវាទៅរកលក្ខជុំកឡង់ឆ្ងាយដល់ណាតែប៉ុណ្ណាអីព្រៃហែមកពៀនណាអូព្រៃហែមកពៀនទៅតែ2ណាក់ខ្ញុំអត់ហ៊ានទៅទេ
មានគ្នាទៀតមានគ្នាទៀតមិនទៅពីអ្នកចឹងបានទេចឹងគេហៅថាបុរាណយើងបាននិយាយថាដើរឲ្យមាន3ស្រដីឲ្យមាន4ចាហើយចឹងយើងគ្រួសារសុខចម្រើនយើងធ្វើដំណើរទៅប្រទេសនៃប្អូនមង្គលសេរីអូមែនតើក្រុមគ្រួសាររបស់គាត់នឹងទៅណាទៅតែជាមួយយើងនឹងឯងជាមួយយើងនឹងបើថាគេហៅការហៅទាំងអស់គ្នាចឹងទៅណងាយបើថាទៅភ្លេងមូលគ្នាចឹងទៅចាហើយទៅរកអីរកនឹងជុំគ្នាចឹងណាចាបងឥឡូវចេះកុំឲ្យយូរម៉ែវាចាស្រូតដំណើរទៅផ្ទះគាត់ត្រូវហើយបងតែក្រែងលោកគាត់រវល់ទៅណាបាត់ហួសយើងពិបាកអូតោះចឹងរូតទៅអត់ទាន់ចាចាចាទៅផ្ទះគាត់ទៅវាយស្រីស្រីអើយកូនអូនលោកលីដំណើទៅឆើឆើมันអាចអែអង្រីរុងនៅទៅទាំងមង្គលអ្នកសេរីឡោកអើយឡោកមកផ្ទះគាត់ឯនោះសមនេះអូហូនៅផ្ទះហ៎លឺមាត់នៅផ្ទះចាហើយម៉ែវាឯងទុនដល់ឋានៈហ្នឹងនេះអេធម្មតាទេខ្ញុំជាស្ត្រីខ្មែរសុពះត្រូវទុនប្លន់អញ្ចឹងតែបើម៉ាក់អេវាឯងទុនម្លឹងធ្វើបាបលបងវិញឯណាធ្វើបាបម៉េចលោកអូនឯងមិនបាច់ឆ្ងល់ទេប្រពន្ធលោកអូនឯងដឹងស្រាប់ហើយណាហ្នឹងគេហៅតែចេះក្បាច់អបទុនឯងទុនប្រក្រាបរឹងក្រាបរឹងខ្ញុំប្រពន្ធខ្ញុំចូលចិត្តអញ្ចឹងខ្ញុំឈរមួយថ្ងៃក៏ទុនវ៉ាវខ្ញុំទុនតាមគាត់ដែរតែបើលបងឯងទុនដោយប្រពន្ធខ្ញុំពេកដោយមិនកើទេបើមិនទុនចាំឯណាបើទុនដល់ក្រោមដល់ដែរប្រពន្ធខ្ញុំចូលចិត្តឲ្យដាក់ក្របអញ្ចឹងចាត្រឹមត្រូវហើយដូចបុរាណយើងពូលណាចាឈប់ខ្ញុំក៏ឲ្យដាក់ក្របចាត្រូវហើយលបងហួចចេះសេកហៅគ្រួសារខ្ញុំប្រញាប់មានការអីដែរលបងណែឲ្យវាឯងប្រាក់គាត់ដូចរីករាយគ្រួសារនោះហើយលបងឯងមើលមុខមើលដូចគ្រាប់ជីអញ្ចឹងហ្នឹងហើយខ្ញុំថ្ងៃហ្នឹងឆ្កាញ់ពេកដឹងឡើងប្រហែលគីឡូកុំគិតកុំគិតស្រក់ម្ដង3ខាំណាមកមករួងនឹងឡើងឡើង1គីឡូអីតោះមែន1គីឡូទេយ៉ាងហោចណាស់ក៏3គីឡូដែរចុះនៅស្អែកទៀតហ្នឹងអញ្ចឹងលបងឥឡូវមកនឹងមានកិច្ចការអីសំខាន់មកពឹងពូរលោកអូនឯងហ្នឹងតែបាក់ពូតែខ្ញុំដើរបានហ្នឹងហើយមកមកមករត់ទៅជាមួយគ្នាចឹងពូក៏អត់រួចដែរអីមើលពូក៏ទៅរួចដែរព្រោះថាថ្ងៃនេះឯកឧត្តមលោកជំទាវលោកមេដាបៃតាចា9ហ្នឹងលោកបានរៀបចំមង្គលការកូនលោកគេហៅទៅយប់មួយថ្ងៃពីរទៅតាមច្បាប់ប្រពៃណីអំពីបុរាណបាទហើយចឹងដល់ម៉ោងនេះពេលនេះត្រូវរកលក្ខជុំកឡង់ស្រុកជែកមានជ័យប្រាក់ព្រមទាំងសេរីទាំង9ណាចាលោកបងឥឡូវហ្នឹងត្រូវការយើងហ្នឹងដែរជាអ្នកមានសេរីមង្គលសួស្តីហ្នឹងនឹងនាំគេស្វែងរករបស់ដែលលោកត្រូវការជូនលោកឲ្យបានសម្រេចទៅប៉ុន្តែយើងទៅរកអីមុនទៅរកប្រុស4ស្រី5មុនស្រីទាំង9ប្រការស្រីទាំង9មុនបងហ្នឹងហើយចាំយើងធ្វើដំណើរទៅតបងបងទៅបានណាទៅបានតាទៅដល់តែ9ទៅតែហ្មងមកអញ្ជើញមកអញ្ចឹងខ្ញុំគេងចាំចិត្តមួយឆ្នាំវិញណាអីណែយើងទាំងណាយ4ណែមានចិត្តស្មោះស្ម័គ្របំរើលោកមេបាបំរើលោកមេបាឯណែយើងទាំងអាយ4ណែមានចិត្តស្មោះស្ម័គ្របំរើលោកមេបាបំរើ
បារកសេរី9ប្រការរកបានកាលណាជូនលោកមិនបានអ្នកណាបារកសេរី9ប្រការរកបានកាលណាជូនលោកមិនបានចៃខាងស្រីកែវកងហើយមាសប្រាក់កែវកងមាសប្រាក់ពីណែចំណែកខាងណែស្រីស្រីអោម៉ែវាហើយកែវកងហើយណែមាសប្រាក់កែវកងមាសប្រាក់ឯណែនៅសល់តែម្នាក់ចាំនាងឈ្មោះអីទៀតណានាងពីទូសរកាអីណែនៅសល់ចុងក្រោយណែម្នាក់ណែអើយនាងពីទូសរកាអាចចំណែកខាងប្រុសហ៎ចំណែកពួកអ្នកណាយខាងប្រុសណាងហើយតាមចាំណាខ្លះអូនប្រាប់នៅលបងឲ្យដឹងតាបាទអូនអ្នកណាឲ្យដឹងតាពួកអ្នកណាយខាងប្រុសណាឲ្យតាមចាំជាក់ច្បាស់ប្រាប់នៅលបងឲ្យដឹងតាប្រាប់លបងឲ្យដឹងតាអ្នកជ័យអ្នកសួងអ្នកមានអ្នកបានអូជ័យសួងមានបានបាទគឺអ្នកសេរី4ប្រការស្រីទាំង5ខ្ញុំស្រី4ទៀត9ល្មម9ប៉ុណ្ណឹងឥឡូវចេះឥឡូវមកដល់យើងមកដល់ភូមិស្រុកទេសហ្នឹងហើយគឺថាកុំអោយរំលងពោះហ្នឹងចូលសួរគេមើលសិនឥឡូវយើងចូលខាងភូមិប៉ុណ្ណឹងវាល្បងចេះភូមិហ្នឹងមិនក៏ប្លែកភូមិវែងខាងនេះភូមិវែងហើយខាងនេះមិនក៏ភូមិខ្លីហើយលោកអូនឯងខឹងចឹងឆ្ងល់តាមិនឆ្ងល់ខ្មិចបងមកដល់អត់យកភ្នែកមកទេនេះយកភ្នែកមកក៏តែគ្រាន់ថាភូមិមកកណោដាក់ភូមិចំបៃចំបាអីចឹងទៅមិនដាក់ទេពីដើមកាជំនន់ណែនពីដើមគេចែកភូមិប៉ុនប៉ុនគ្នាទេហ្នឹងពីភូមិហ្នឹងណាតែប៉ុន្តែដល់ពេលភូមិខាងនេះគេសង់ផ្ទះវិឡាបាន5ខ្នងចាវាសល់ដីតែមិនទីនេះឃើញហ្នឹងចឹងគេដាក់ភូមិខ្លីអូគេដាក់តាមជាក់ស្ដែងហើយតលពេលភូមិលបងខាងភូមិវែងគេធ្វើផ្ទះបានតែ4ខ្នងវាសល់ដីចោលវែងអស់ទៀតអញ្ចឹងគេដាក់តែភូមិវែងអូដាក់តាមចឹងហីជាក់ស្ដែងអញ្ចឹងទេប៉ុន្តែឥឡូវចេះយើងនាំនេះចូលខាងភូមិនេះខាងចូលខាងភូមិខ្លីហ្នឹងហើយចាំចូលសួរគេមើលចូលសួរតើមានឈ្មោះដូចយ៉ាងណាយើងមកនេះលបងមកនេះមកខាងហ្នឹងហើយហ្នឹងហ្នឹងមានមីក្រូមួយទៀតទេតែយើងចូលភូមិគេអញ្ចឹងទោះថាយើងស្រែកហៅគេណាលបងស្រែកហៅគេឥឡូវលបងស្រែកហៅស្រែកហៅចាស់ផ្ទះគេស្រែកហៅចាស់ផ្ទះហ្នឹងចូលផ្ទះគេយើងត្រូវគោះរបងស្រែកហៅអញ្ចឹងហើយគោះទ្វារហ្នឹងគោះទ្វារគោះរបងមកសុកអឺលោកអ្នកម្ចាស់ផ្ទះចាសំឡេងដូចដាក់នំគមជលដូចមកឈរចាំយើងក្បែរទ្វារហើយនេះហ្នឹងស្រែកហៅបងទៀតមើលណាមិញសំឡេងស្រីហ្នឹងហ្នឹងសំឡេងស្រីហ្នឹងអឺក្មួយស្រីម្ចាស់ផ្ទះចាណូនេះកាន់ច្បាស់តែចាសំឡេងអស់ស្ទះសំឡេងឯងបរុសដូចសិនស៊ីសមុទ្រនឹងសំឡេងឯងអេសិនស៊ីសមុទ្រផងតាស្រីឯងដូចសិនស៊ីសមុទ្រតែម៉េចសំឡេងរៀងធំអូសំឡេងធ្ងន់ណែមើលបើកទ្វារឲ្យពូចូលផងក្មួយបើកទ្វារលបងឲ្យពូចូលផងក្មួយបើមិនលបងឲ្យមិនថា
ាទ្វាគេទំនើបទ្វាគេទំនើបទ្វាគេផាត់ដូចវាំងនອນអញ្ចឹងអាហ្នឹងគេប្រើអូតូខ្លះទ្វាខ្លះប្រើកយ៉ៅដៃទៀតអូមានដល់ឋានៈហ្នឹងទៀតមានអាកយ៉ៅដៃទៀតអូប៉ុន្តែផ្ទះខ្ញុំអត់មានទ្វាហ្នឹងទេព្រោះគ្រួសារខ្ញុំម្នាក់ម្នាក់អស់កយ៉ៅដៃហើយចុចខ្លាំងពេកហ៎ប៉ដាត់យកលុយធានាគេរស់ស៊ីអូមែនដែរឪវាតើឡើយស្រែកហើយឆ្លោយហើយមិញក្មួយបើកទ្វារហើយយើងចូលយើងចូលចូលមកតាមខ្ញុំហ៎ជំរាបជំរាបសួរក្មួយជំរាបសួរបាទហាត់ក្មេងស្រុកនេះឆ្លាតដែរលោកប្អូនម៉េចណែយើងចាស់ចាស់មកតើឡើយយើងជំរាបសួរបានវាជំរាបសួរយើងវិញអើយរបងឯងចឹងក៏ឆ្ងល់មួយអានេះគេហៅថាយើងចាស់ចាស់គំរូអញ្ចឹងយើងចាស់យើងចាស់ធ្វើគំរូក្មេងហ្នឹងជួបក្មេងយើងលើកដៃសាផ្លែតក្មេងឆ្លាតឆាប់ចេះផ្លែតសាផ្លែតយើងវិញហ្នឹងគេបើយាយក្រោយបើជួបយើងទៀតណាណោសាផ្លែតសួរតាំងពីដៃមកកឡោមុនណាសាផ្លែតសួរយើងក្មេងក្មេងលើគេឆ្លាតអញ្ចឹងឆ្លាតអញ្ចឹងយើងចាស់ធ្វើគំរូអញ្ចឹងល្អណាស់អីក្មួយកាន់ផ្លែមីក្រូបិឈរដាក់ពូមិនខ្មួយក្មួយឈ្មោះអីដែរឈ្មោះនាងមាសនាងមាសមៀងអើយមៀងទឹកដប់មានភពមរីមជី157ហើយអីចាំមិនដឹងច្បាស់ម៉េចលបងហើយលបងឯងខ្ញុំឆ្ងល់ទេលបងឯងនៅផ្ទះចិត្តខ្ញុំសោះហើយមិនក៏ដឹងហាងឆេងមាសនឹងច្បាស់ម៉េចមិនដឹងច្បាស់ម៉េចបើទំលក់សងគេមិនសិនមិញ 3G អា57ហើយលក់មាសសងគេនឹងមកស្រែកក្តែងក្តែងអញ្ចឹងដែរមិនចេះខ្មាស់គេទេយីមានមាសលក់សងគេខ្មាស់ខ្លាចតែអត់សងដូចប្អូនឯងមិនបានខ្មាស់ឪវាឯងប្រពន្ធប្រាប់ថាកុំឲ្យនិយាយរឿងហ្នឹងកុំឲ្យនិយាយរឿងហ្នឹងទេអត់ឥឡូវនៅមាននៅមានមាសលក់អត់អីទេណាសុខសប្បាយទេក្មួយចាសុខសប្បាយរស់រាយគេរស់រាយនិយាយមកផ្ទាប់ជាមួយអាការសើចបាទនេះកហកោរស់រាយរបស់ក្មួយហ្នឹងហ្នឹងហើយមានប្រជាប្រិយអញ្ចឹងហើយក្មួយសប្តាហ៍ថ្ងៃនៅរៀននៅឈប់រៀនណាក្មួយរៀនចប់ហើយរៀនចប់ហើយមួយហើយចាហើយរៀនចប់ហើយប្រងទៅឯណាទៀតក្មួយបាទប្រងរៀនទៀតអូរៀនចប់ហើយប្រងរៀនទៀតហ្នឹងនិយាយប៉ុណ្ណឹងអត់ទៀងបាត់ហើយមិញប្រាប់យើងថារៀនចប់ហើយរៀនចប់ប្រងទៅណាក្មួយប្រងរៀនទៀតគេរៀនចប់មកវគ្គជួយការចប់មកវគ្គអូចប់វគ្គវាចប់មកវគ្គអញ្ចឹងសល់មកវគ្គទៀតគេអត់ទាន់រៀនអូហ្នឹងអូអញ្ចឹងក្មួយប្រងរៀនអត់ធ្វើអីមកគេទៅរៀនរហូតហ្មងចារៀនចប់មកវគ្គទៅរៀនមកវគ្គទៀតរៀនចប់មកវគ្គទៀតតើចាស់ទៅវត្តរៀនទៀតរៀនទៀតរៀនបាល់ធ្វើអាចទៀតដូចខ្ញុំរងថ្ងៃអញ្ចឹងហ្នឹងមិនចាំរៀនតាំងសិលតាំងពីឥឡូវខ្ញុំពុនខ្ញុំតាំងសិលឡើងឡើងកឡោហើយហ្នឹងហើយតាំងសិលហើយតើមើលផ្ទះបើមានល្ងកលាខំអ្នកតាំងសិលគេហូបរោមហូបបួសហើយអញ្ចឹងក្មួយរៀនបន្តទៀតអញ្ចឹងចាយកជំនាញអីក៏ដែរក្មួយអត់តន់ច្បាស់អូជំនាញអត់តាន់ច្បាស់រៀនចប់មកមុខមកចប់មកវិញឲ្យអត់តាន់ច្បាស់ថាយកជំនាញអីអូក្មួយហើយគិតថាក្មួយហើយយើងត្រូវរៀនជំនាញអីគិតថារៀនជំនាញហ្នឹងដល់មកបានប៉ាកែហ្នឹងហ្នឹងហើយកុំឲ្យលវើលវាក៏ប៉ុន្តែមិនមែនទេគ្រាន់តែក្មួយគិតហើយគិតក្នុងចិត្តហ៎គិតច្បាស់ហើយក៏ប៉ុន្តែមិនហ៊ានទម្លាយប្រាប់ម៉េចក្មួយឯងគេប្រាប់ពូខ្លាចពូទៅរៀនតាមឯងម៉េចហ៎លាក់ទេដឹងជំនាញច្បាស់ប៉ុន្តែលាក់ទេហ្នឹងគេគិតហើយច្បាស់គោលដៅរបស់គេថាប្រងទៅណាហើយក៏ប៉ុន្តែគេមិនទម្លាយគោលដៅរបស់គេនឹងឲ្យយើងដឹងទេអានេះជួនគេគិតថាបើអួតបើប្រាប់ដូចថាអួតគេពេកដូចថាអួតពេកចាំដឹងឯណាសរសើរហ្នឹងទៅហ្នឹងគិតថាអញ្ចឹងក៏លាក់ពូដែរក្មួយអើយបើប្រាប់ក៏ពូរៀនលែងចូលទេចំណាស់ហើយនោះមកពឹងពររក្មួយហ្នឹងអូដល់ម៉ាក់នោះម៉ាក់
ម៉ាអើយជំរាបសួរអ្នកម៉ាក់បាទមិនមែនបង្អាប់ក្មួយទេក៏ប៉ុន្តែសួរក្មួយប៉ុន្តែក្មួយឆ្លាតតែចេះលាក់ជំនាញយកអត់ប្រាប់យើងទេហ្នឹងហ្នឹងហើយសុខសប្បាយថ្ងៃនេះពូមកនឹងមកពឹងពររក្មួយទៅជួយរៀបរៀងមង្គលការកូនលោកផាឡាមហាសម្បត្តិណាយប់មួយថ្ងៃពីរថ្ងៃហ្នឹងឯងស្អែកក្មួយអញ្ជើញទៅបានទេក្មួយបានបាទទៅបានមួយណាចាអឺអត់មានកលីកលុចទេថាបានគឺបានហើយតែលោកស្អែកអត់ឃើញមុខណាហ្នឹងបានមួយក្មួយស្រីថាបានបានឥឡូវសួររកផ្ទះនឹងប្រាក់ទៅនឹងប្រាក់ដំណំដំណាក្មួយជាប់ហ្នឹងឲ្យស្រែកហៅមើលទៅទេនៅជាប់ដល់ទេចាជាប់គ្នាមកចាអញ្ចឹងជាប់គ្នាទេឯងអំភូហេអញ្ចឹងសុំជួបក្មួយម្នាក់ទៀតមើលណាជំរាបសួរក្មួយចាជំរាបសួរបាទដូចគ្នាអញ្ចឹងវ៉ាប់ឡើងដល់យើងជំរាបសួរមុនអញ្ចឹងហូតគេគំរូតាមគ្នាគេមើលអ្នកមុនគេមើលអ្នកមុនហ្នឹងវាដឹងអញ្ចឹងវាដឹងថាជឿធ្វើអញ្ចឹងឆ្លាតយើងថាឆ្លាតវាចាំឆ្លាតអញ្ចឹងហូតតាមពិតមែនទេដឹងហើយក៏មិនតែចង់ធ្វើបាបចាស់អូមិនទេគេចង់ដឹងចាស់មើលហ្មិចលោលំអៀងអញ្ចឹងណាហ្នឹងតទៅពេលនាងមាសពូពីនឹងចេះជំរាបសួរមុនតខ្ញុំអត់ជំរាបសួរអញ្ចឹងខ្លាចគេប្រកាន់យើងអញ្ចឹងយើងជំរាបសួរបាន2ដងបាន2ដងជំរាបសួរក្មួយបាទហាត់អស់ប្រាក់2ដងផងហើយណាក្មួយបាទដូចសុខសប្បាយទេក្មួយសុខសប្បាយបាទគ្រាន់តែមើលសាច់ឈាមរៀងរើញញឹមញែមដល់ក្មួយមានសុខភាពល្អសុខសប្បាយហើយហើយពូមកដល់មកអីថៃថៃអមែងលោកប្អូនអើយមើលនីលកាក្មួយហ៎មិនថោកឯតួសផ្លាទីនហ្នឹងអានេះមិនបោះឥណ្ឌាមួយ 15,000 ហើយលោកបងឯងមើលកន្លែងណាបានដឹងថាទីផុត500ដុល្លារលោកប្អូនឯងមកមើលដល់ដឹងតនិចទាំង3ហ៎អត់មានតនិចណាមួយកំរើកហើយកោតលបងឯងចេះតាចេះតានិយាយនាឡិកានេះអញ្ចឹងនេះនាឡិកាសើយកមកពីស្រុកក្រៅអ្នកមានគេអត់ចេះទិញអានាឡិកាដើរផ្ដេសផ្ដាសទេម៉េចគេម្ចាស់គេអង្គុយអត់ទៅណាគេចុចស្ទប់ដោយដើរទេអូអញ្ចឹងនាឡិកាឲ្យអានាឡិកាថ្លៃម្ចាស់អត់ទៅណាអត់ហ៊ានកំរើកអត់ហ៊ានដើរទៅណាទេខ្លាចវិញអញ្ចឹងចុះទៅពេលម្ចាស់ក្រុងប្រយទៅម្ចាស់ក្រុងប្រយចាំមើលមកគោះប៉ាក់នឹងមកប្រមាណហ្នឹងហីប្រើសិតអូតូអូតូអូតូអត់មានប្រើលេខដៃទេហេឪវាលេខដៃនឹងឡានណាឡាននេះនាឡិកាវាដើរមានតែលេខដៃព្រលឹមឡើងមូលចាំមកព្រឹកថ្ងៃត្រង់បានដើរវោះងាកទៅគេហាមូលឡាននោះណាហ្នឹងហើយប៉ណ្ណាម៉ៃវាឯងកើតអត់ទាន់ទេក្មួយឈ្មោះអីក្មួយឈ្មោះនាងប្រាក់នាងប្រាក់ល្អណាស់ក្មួយឈ្មោះប្រាក់ហើយសុខសប្បាយហើយសុខមកនៅរៀនជួបវិញណាក្មួយរៀនចប់ហើយឃើញហ្នឹងសិតតែរៀនចប់ចឹងឃើញហ្នឹងរូតណាស់ឯងចប់ម៉ានវាឯងក្មួយចប់អាយចុះក្មួយប្រុងបតរៀនថ្ងៃណាទៀតអត់តនទៅបតរៀនថ្ងៃណាទៀតមិនអើវាមិនសួរគាត់ចាចុះគេលោកបតដូចបងក្មួយមួយមាសមិនថារៀនចប់ហើយហើយសួរប្រុងធ្វើអីប្រុងរៀនបតអីកំ plaign ទៀតគេលាក់សិនខ្ញុំសួររកកន្លែងចេញរបស់គាត់អត់ឃើញតែចឹងចង់ចង់កុនរបស់គាត់វិញកុនរបស់គាត់អឺចឹងពូមកពឹងពររកក្មួយទៅជួយរៀបរៀងមង្គលការកូនលោកផាឡាមហាសម្បត្តិយកមួយថ្ងៃពីរថ្ងៃហ្នឹងឯងស្អែកក្មួយអញ្ជើញទៅបានដែរបានទៅបានមួយណាចាអរគុណច្រើនជម្រាបលាសូមជួបក្មួយស្រីបន្ទាប់ទៀតជម្រាបសួរក្មួយនឹងឲ្យស្មើភាពដូចគ្នាចឹងឲ្យស្មើភាពឲ្យស្មើភាពយើងរៀងផងអង្គចាំមើលដែរប៉ុនដូចអត់នៅតែអត់ដូចនៅតែចាំយើងមុនអានេះចូលលក្ខណៈប្រចាំជើងហ្នឹងទ្រាំទៅលបងអើយទ្រាំទៅទ្រាំទៅយើងត្រួសត្រាយឲ្យបើលបងឯងកបតែអញ្ចឹងហើយយកជើងកបបានហើយក្មួយឈ្មោះអីដែរក្មួយនាងកែវនាងកែវចានាងកែវអូនាងកែវណែអេត្រូវហើយខ្លះហៅកែវ
ងឡើយលបងឯងប្រកបឯងប្អូននាងអីក្មួយនាងកែវនាងកែវកញ្ញាកែវអើយកែវកុំសំងំស្ងៀមកែវចេញមកភ្លាមមកជួបនឹងដបហើយចុះពីណាគេដបហេមិនឲ្យកែវនឹងមកជួបមួយដបហ្នឹងឯងគ្នាឥឡូវក្មួយកែវខ្ញុំដបហើយខ្ញុំអីលោកប្អូនឯងតកហើយចុះដល់ពេលពួកខ្ញុំណាគេនឹងវិយាអារៀងដូចឡានកឡុកស៊ីម៉ងសឹកដឹកវិយាហើយហ្នឹងទៅរៀងខ្ញុំពីណាដូចឡានកឡុកស៊ីម៉ងហើយកាត់លុយខ្ទេចឡើងសុខសប្បាយមួយកែវចាសុខសប្បាយហើយសប្ងៃរៀនឲ្យជប់រៀនហើយក្មួយអឺរៀនចប់ហើយអូរៀនចប់3នាក់ហើយភូមិគេហ្នឹងរៀនចប់សឹងទាំងអស់គ្នាអញសង្ស័យដែរអត់ទៅរៀនហ្មងនេះចប់ទាំង3បាត់ហើយអូយតាមមិនដែរណាអត់ទៅរៀនទេថាចប់ហើយជើងយើងសួរខ្លាចយើងសួរច្រើនថាចប់ហ្មងតារៀនចប់ហើយលែងហ៊ានសួរតើសួរមែនទេបើរៀនចប់នឹងរៀនវិស័យចប់បាត់ហើយហើយក្មួយរៀនចប់នឹងចប់ជំនាញអីក្មួយអឺជំនាញធនាគារហិរញ្ញវត្ថុនឹងអូធនាគារហិរញ្ញវត្ថុចាំមកចាំមកចាំមកជំនាញនេះកន្លែងលុយទេមកកន្លែងលុយមកកន្លែងលបងអស់កញ្ចៅដៃហ្នឹងហ្នឹងហើយកន្លែងខ្ញុំអស់កញ្ចៅដៃកន្លែងហ្នឹងជំនាញក្មួយរៀនកន្លែងលុយធនាគារតែអត់លុយទេជឿហ្នឹងហើយចឹងបានថារៀនជំនាញល្អណាស់រៀនចប់ផ្នែកខាងធនាគារល្អណាស់ក្មួយអឺហើយឡូវពូមកពឹងពោរក្មួយណាទៅជួយរៀបរៀងមង្គលការកូនលោកបាឡាមហាសម្បត្តិជប់មួយថ្ងៃពីរអាហ្នឹងឲ្យស្អាតក្មួយអញ្ជើញទៅបានណាក្មួយចាចឹងក្មួយអាចទៅបានណាចាអរគុណដែលក្មួយអញ្ជើញតាមការរកដល់ពឹងពោរបស់ពូហើយសូមជួបបាច់ក្មួយបាច់ក៏បានដល់ជាតិមកទៅណាបងហើយក្មួយក្មួយបន្ទាប់ទៅឃើញឯងចង្អុលចង្អុលចេះប្រុងដោះជៀនប្រុងពាក់ឲ្យខ្ញុំហ្នឹងចេះតែនិយាយមកគ្នាប្រវល់តាមួយឲ្យកុំធ្វើចឹងអូជំរាបសួរក្មួយជំរាបសួរបានមួយហើយបានមួយហើយលឹងមាសអូនបានមួយលោកបានមួយហើយបានមួយហើយឃើញតែរៀនឆាប់ចេះសាធុសាធុអាយុ100គួយណាអឺ100 100ចាស់គ្នា4នាក់បានម៉ាំនេះមើលយើងគាត់104នាក់បាន25នេះ25ចុះលោកចាស់ចាស់ឲ្យ100ទៅមកបានអូបានច្រើនហ្មងខ្ញុំមករកសងឲ្យដើរខដើរកម្មវិធីប៉ុនគេគេឲ្យពោចអាយុជាង10000អាយុឥឡូវនេះហើយលោកឲ្យយកអស់អត់ចាំបើតប៉ុនមួយ100សាធុប៉ុនមួយទៀត100សាធុបើសរុបប្រហែលឆ្នាំឯតាំងពី79ដល់ឥឡូវខ្ញុំប្រហែលជាជាង10000អាយុហើយអូឥឡូវខ្ញុំពងប្រុងធ្វើប៉ុនម្លោះវិញម្លោះយើងធ្វើប៉ុនហើយយើងគេចូលប៉ុនយើងឲ្យគេ100ទៅយើងធូខ្លួនឯងអត់សូវធ្ងន់អាយុអីណាស់10000អាយុវាដូចក្តាមអញ្ចឹងបើបានវាប្រហែលក្តាមមានអីមិញក្មួយសាធុកយកណា100មិញអាយុយកអីយកហើយយកចាស់ក្មួយយក100សិនណាចាំមើលស្អីលោកចាឲ្យម្នាក់100ទៀតយើងបានក្រែល200ឲ្យតែអាយុប៉ិនបើថ្ងៃណាមានលុយមិនកាយឲ្យពូ100ប៉ិនឲ្យលុយមិនអាយុទេពូអាយុ10000អាយុហើយនេះក្មួយឈ្មោះអីដែរក្មួយឈ្មោះកងក្មួយឈ្មោះកងសុខសប្បាយណាស់មួយតោះចាសុខសប្បាយអឺហើយរៀនណាទីម៉ានហើយ12 10អូថ្នាក់ទី12 12ហើយក្មួយអាយុប្រហែលណាទីណាក់12 18 18រៀនថ្នាក់ទី12លោកប្អូនអាយុ60នឹងថ្នាក់ទីប្រហែលនេះរៀនឆ្លាតអត់ដែរដប់ហ៎តើជាយ៉ាងវិញហើយអាយុ60ហ្នឹងឲ្យគ្នាទៅរៀនដល់ណារៀនដល់ជ្រូកថ្មីអស់ហើយអីរៀនធរៀនអាអញ្ចឹងរៀនធរៀនអាហ្នឹងទី12ហើយក្មួយអើយជូនពរក្មួយប្រឡងនេះសូមឲ្យជាប់ណាក្មួយណាប្រឡងជាប់ប៉ះកុំភ្លេចខំប្រឹងរៀនផងហ្នឹងប្រឡងជាប់ហ្នឹងទី12ចង់សួរក្មួយបន្តិច
ពួកយើងរៀនបានខ្ពស់ចឹងផ្លិចសួរអ្នកចប់មិញហ៎ចង់អ្នកចប់អត់សួរវាចប់ដល់ចប់វាស្អីយើងសួរមកកើតឥឡូវសួរដល់12នេះពងប្រាំងនេះហ្នឹងចង់សួរផ្នែកគណិតវិទ្យាមួយມັນជាធំដល់មិនប្រមាណទេសួរថា10ដក1នៅសល់ប្រមាណនេះ9ហ៎9 10ដក1សល់9ច្បាស់នៅក្មួយអូលោកគ្រូហើយលោកគ្រូត្រូវហ៎ម៉េចឲ្យវាម៉េចចេះតែឲ្យក្មេងឡើងឋានៈអត់ចេះសួរចេះនំអីដល់ដក1សល់9ចឹងអីសម័យខ្ញុំរៀនម៉ែវាឯងអត់ដឹងទេនេះអ្ហ៎ម៉េចខ្ញុំរៀនចាក់លោកគ្រូឲ្យកាត់កាត់អាស័យធ្វើចកាស័យធ្វើចកាអាមកបាច់ហ្នឹងអានេះមួយម៉ាងកូន1ថែមមួយទៀតម៉ាន2ថែមទៀតម៉ាន3អា3ចឹងណាបន្តដាក់អាកាត់អាកដាធ្វើលេខ0ទៀតអានេះម៉ាងកូន1ចឹងដាក់0ចឹងមក10ដក1នៅសល់ម៉ាងកូននៅ0ក៏វងវងជំនាន់ហ្នឹងអើមានតែសេណាដាក់រូបចឹងអូចង់បានរបងបើយកអាចកាស់មួយនេះចេញបាននៅតែកដាស0ចង់បានរបងឯងឆ្លាតរហូតទៅឥឡូវហ្នឹងឯងខ្ញុំចេះហ៎ចេះចឹងណាបបដល់1សល់0ហ្នឹងចេះចឹងបានទីបំផុតជំនាញខ្ញុំខាងចង់លៀនភ្នែកហើយនេះហ្នឹងដល់សាចេះតាំងជំនាន់ហ្នឹងរៀនគ្រប់ដាស្វាយអង្គុយរំថ្មហ្នឹងមានមកដូចក្មេងឥឡូវសិស្សសាលាមានសិនជាតិទេឡូចឹងបានឆ្លាតម៉ឹងម៉ឹងឆ្លាតហើយលបែកបញ្ញាក្មួយជូនពក្មួយសុំឲ្យក្មួយសំនាងល្អហើយពូមកពឹងពររក្មួយទៅជួយរៀបរៀងមង្គលការកូនលោកផល្លាមហាសម្បត្តិថ្ងៃហ្នឹងឯងស្អែកក្មួយជើងទៅបានដែរចាទៅបានសំឡេងបរោះនេះនិយាយមកបរោះមកស្អែកគិតប្រុងឲ្យឡើងជាបាត់វិបត្តិកំដរភ្ញៀវនឹងឲ្យច្រៀងបានពីរបីបាត់ទៅនៅអីកោះពេជ្រកោះពេជ្រក្មួយចេះច្រៀងឯងក្មួយអត់ចេះអូឯងថាខុសបដោយឥឡូវនៅក្មួយចុងក្រោយបងអូនណាបានបងសួរបញ្ចប់មកបងតែគាត់ថាអាណិតក្មួយចុងក្រោយសួរអស់4នៅសល់1ធ្វើលេងឡង់លេងឡង់ឈាមសពបាយនេះជំរាបសួរអូយក្មួយថ្មិញដាំសត្វពេជ្រក្មួយពីរនាក់ហ្នឹងបងប្អូននេះមែនគាត់ឃើញដល់បងប្អូនមុខដូចគ្នាហ្នឹងម៉ាក់ប៉ាមកដែរអត់បានមកហូអត់បានមកទេអឺបងប្អូនបកកើតមែនចាឃើញឃើញភ្នែកល្អទេអូភ្នែកល្អខ្ញុំគាត់ឃើញដល់បងប្អូនបានមុខដូចគ្នាបេះបាត់ហ្នឹងហើយមុខដូចគ្នាផ្លាកដៃដូចគ្នាទេណាសុខសប្បាយមួយណោះចាពីណាណាបងណាប្អូនខ្ញុំបងខ្ញុំបងអញ្ចឹងបានថារៀនចប់ហើយអឺកំពុងរៀនកំពុងរៀនឆ្នាំទី1ហ្នឹងឆ្នាំទី1ណាឆ្នាំទី2ឆ្នាំទី2រៀនឆ្នាំទី2ហើយប្រឡងបាក់ឌុបជាប់ទៅរៀនជានិស្សិតហ្នឹងឆ្នាំទី2អូអញ្ចឹងខ្ញុំចេះតែអូយអូខ្ញុំស្មាតែរៀនថ្នាក់ទី2បើអត់ចេះអសនាំមកដុំមួយគ្នាយើងហ្នឹងអញ្ចឹងហ្នឹងមួយគ្នានេះកំពុងតំងជួរណាស់ម្ដងពីក្រោយមកឯនេះឋានៈខ្ពស់ជាងហ្នឹងឋានៈខ្ពស់ជាងឋានៈនៅខ្ញុំ2នាក់ក្រោយនេះទៀតអាហ្នឹងលែងឲ្យចូលរៀនហើយមរួចមាត់ចាំបងក្មួយរៀនបានឆ្នាំទី2ចង់សួរក្មួយដែរយើងថានរៀនបានខ្ពស់ចឹងណាសួរពីនំប្រពៃណីខ្មែរក្មួយសពថ្ងៃក្មួយស្គាល់នំប្រពៃណីខ្មែរមានឈ្មោះអីខ្លះក្មួយនំកមនំបត់នំកមនំបត់អាហ្នឹងប្រពន្ធខ្ញុំឯអ្នកណាចូលចិត្តនំកមនំបត់សំសមអីគេក្មួយសំជូកសំជូកសំជូកគេវិចដាក់អីគេអឺដាក់សាជូកចំសំយៈវិចដាក់យៈហើយអីតាសោជូកដាក់ជូកហ្នឹងម៉ែវាឯងនិយាយចាប់យៈបានហ៎ម៉ែវាឯងឯងខ្ញុំឯងខ្ញុំទេអូចឹងទេពុនខ្ញុំទេតែនិយាយចម្លែងដូចគ្នាមកពីពុនយើងហ្នឹងតែបងប្អូនវាទេអីនេះអ្នកដតីសុបសាតហ៎ដៃពួកខ្ញុំសិនអ្នកចេះដឹងណាហ្នឹងអួតអួតដល់ណាអួតអួតដល់ហើយហើយនំអីទៀតក្មួយមិញសំជ្រូកសំអីទៀតសំចេកសំចេកចេកហ្នឹងនំខ្មែរយើងហើយនំអីទៀត Hamburger អី Hamburger Hamburger ណានំខ្មែរយើងម៉ែវានំខ្មែរយើងគេអាចដាក់ Hamburger អញ្ចឹងទេគេដាក់អីចុះនំហ្នឹងដូចគ្នាប៉ុន្តែដូរឈ្មោះខ្មែរយើងមាននំហ្នឹងដែរមានតើនំអីចុះនំគ្រក់
ມັນຫຳມາເກີຍើងມັນគេຖືມາດອງມາຄາງຈັ່ງນັ້ນຫາມາគេដាក់ປາໄຫຼគេຢູ່ມາຄັນຢູ່ໂກບອົກຄືນີ້ເດມັນຫຳມາເກີຂອງຂ້ອຍໂອຈໍາເດນະຫມາຍວີຫຳມາເກີຂ້ອຍຈັ່ງນົມຄູນັ້ນອ້ອຍດັງພ້ອງຊາດນະຄູສາກໍຊາດນົມອີ່ຕິດຂ້ອຍນົມຈີລນົມຈີລຖ້າຕາມគេໄດ້ສະກອລເຫີສະກອລອໍອົ່ນນັ້ນສະກອລເຫີອັດສະກອລເຫີអត់ដឹងនំជៀលនឹងរូបរាងអ្វីផងក្មេងក្មួយក្មួយឥឡូវអត់ស្គាល់ជំនាន់យើងដឹងនំជៀលគេធ្វើខែភ្ជុំហ្នឹងហើយនំជៀលដឹងគេធ្វើដាក់នឹងអីស្ងោរឲ្យពីដើមដាក់អីដាក់នឹងស្មុកដាក់ស្មុកអាស្មុកនំជៀលហ្នឹងហើយដាក់ទៅដាក់លាយម្សៅទៅដាក់ចូលឲ្យស្ងោរប៉ះលើអត់គេអភិវឌ្ឍគេច្រកស្បោងចងវត្តបោះភ្លោកភ្លោកភ្លោកក្នុងផ្ទះស្ងោរឆ្អិនស្រំអាខ្លះនៅវាចេះវាកាន់គ្នាអរគុណក្មួយស្គាល់នំខ្មែរបានច្រើនដែរអរគុណច្រើនហើយក្មួយចេះស្លចេះដាំអីខ្លះទេអត់ចេះផងអត់ចេះស្លទេចេះអត់អីមកមុខហ្មងជាពងទាជាពងទាជាពងទានេះនេះតែប៉ុណ្ណឹងអានេះជាមុខមហូបសង្គ្រោះមិនតាន់មហូបសង្គ្រោះមិនតាន់ណាបើកាលណាម៉ាក់អត់នៅប៉ាអត់នៅរឹបអាហ្នឹងឲ្យញ៉ាប់ទៅរៀនហ្នឹងហ្នឹងហើយអត់មានប្រមាណជាពងទាគេដាក់អីមុនក្មួយដាក់ពងទាដាក់ពងទាដាក់ពងទាយកទៅដាក់ក្នុងចក្រានតែមកក្មួយហីអូចាក់ឆ្លៃឲ្យក្មួយឲ្យឆ្លៃនេះឆ្លៃឆ្លៃឆ្លៃឯងលួចចម្រេះហ្មងឆ្លៃឆ្លៃដបងលួចចម្រេះហ្នឹងហើយហ្នឹងហើយតែជឿនពងគ្នាគេដាក់ពងទាអញ្ចឹងហើយអាណាថាដាក់បងមាន់ឆ្លៃមកដូចអត់ឆ្លៃដែរដែរអរគុណពូមកគប់ចូលចក្រានពូមិនប្រអាប់ក្មួយទេគឺថាមកសួរនិយាយលេងជាមួយក្មួយញ៉ាំកម្មវិធីកាន់សបាយមួយណាកុំប្រកាន់ពូអីតែពូពឹងពើរកក្មួយឈ្មោះអីមិញភ្លេចឈ្មោះពីទូសូរកាពីទូសូរកាពីទូសូរកាហើយក្មួយស្រឡាញ់ឲ្យឈ្មោះហ្នឹងស្រឡាញ់បើណាយើងដាក់ឈ្មោះក្នុងជីនោះហួសហើយណោះចាមិនដូរដាក់ហ្នឹងដល់កសើតកដាស់ហើយហ្នឹងហ្នឹងហើយនេះពូពឹងពើរកក្មួយណាជួយរៀបរៀងមង្គលការកូនលោកផ្លាមហាសម្បត្តិយប់មួយថ្ងៃពីរកណ្ដឹងឯងស្អែកមួយជើងទៅកំខានមួយណាអឺអរគុណជម្រាបលាមួយជម្រាបលាជម្រាបលាមួយណាបាទបាយបាយអីចេះបាយបាយទៀតយកមីក្រូទៅវិញចេះបានអាម៉ាត់ដែរវ៉ៃមកមកបានហើយម៉ែវាចាម៉ែវាបានហើយខ្ញុំខាងនេះគេហៅថាខាងស្រីបានហើយ5នាក់ចាហើយឈ្មោះល្អល្អដូចយើងលួចចាកំណត់ឲ្យរើអញ្ចឹងចាឲ្យវាឥឡូវម៉ែវាឯងពីរនាក់ហ្នឹងចូលទៅសួរអីម៉ែវាឯងពីរនាក់អ្ហ្មងអាចនេះមិនម៉ែវាឯងនេះមិនម៉ែវានេះអីមិនម៉ែវាម៉ែវាណាចាឥឡូវនេះចូលប្រពន្ធអ្ហ្មងម៉ែវានេះមិនហ៎ម៉ែវានេះមិនម៉ែបោះឲ្យវានេះមកម៉ែវាឯងភាសាឆោចិត្តយីប៉ែនឹងពេលច្រឡំប្រពន្ធអូច្រឡំមែនទេប្រពន្ធខ្ញុំនេះណាទេអីប្រពន្ធខ្ញុំតើទៅចូលទៅរហ៎ទៅអីចាំមិញណែឯងមកស្លៀកពុតដូចប៉ុណ្ណឹងដែរខ្ញុំប្រពន្ធឯងមិនទៅនិយាយចឹងមិនចេះនេះហើយចាំមិញសពុតនឹងមានអាពុតរបស់គេឯងចង់ទៅប្រាប់ឲ្យថាពាក់អាវខុសគ្នាមិនពាក់ខុសគ្នាទេគាត់ណាទៅតែចាំងាយហ្នឹងឃើញក្មេងក្មេងក្មួយក្មួយស្អាតចង់ភ្លេចមុខប្រពន្ធទៀតអីគាត់តែចឹងភ្នែកចាស់ឥឡូវរកបានហើយរបងរកបានហើយឥឡូវចេះម៉ែវាម៉ែវាឯងឲ្យអ្នកចូលទៅក្នុងចូលទៅចូលសំរុកចូលចាំបាច់សម្រុកអីខ្ញុំអង្គុយចាំនេះណាម៉ែវាអាយខ្ញុំអង្គុយចាំនេះអាយវាអង្គុយណាចាំជំរាបសួរឲ្យទុនតិចទៅម៉ែវាអីខំអាសាទុនពេលផ្កាប់មុខ
ជំរាបសួរបាទជំរាបសួរអូមិនចាក់ថ្លៃអើយសំលេងធ្ងន់អស់ស្ទះក្នុងហើយសំលេងទៅហួរលវៀងនេះម៉ានគីឡូដែរពូណែសំលេងខ្លួនឯងមកសួរខ្ញុំថ្លឹងវិញណាបើសំលេងក្មួយអត់ដឹងគីឡូខ្លួនឯងមកឲ្យពូនេះដឹងមិនចាយើងចង់សរសើរថាក្មួយសំលេងធ្ងន់អូអញ្ចឹងគាត់ចង់ឲ្យយើងគិតពីគីឡូហ្នឹងអាហ្នឹងទៅឡើងជ្រៀងលើអញ្ជីងហ៎អូឡើងជ្រៀងលើអញ្ជីងដឹងហ្មងប៉ុនក្មួយនេះហ៎គីឡូសង្ស័យអត់ដល់មីងឯក្មួយកុំចេះហ៊ានតែចាញ់គីឡូមីងអត់ហ៊ានតាមតាមក៏ជាប់រវល់ដែរក្មួយឈ្មោះអីដែរក្មួយខ្ញុំឈ្មោះជ័យនៅភូមិណាគេក៏ស្គាល់ដែរអូអូប្រហែលជាមេភូមិហ្នឹងណែក្មួយឯងនិយាយយ៉ាងត្រឹមត្រូវភូមិហ្នឹងអ្នកណាក៏ស្គាល់ប៉ាម៉ែវានេះទៅភូមិផ្សេងតាមកមិនដឹងមកពីណាផងបាទអញ្ចឹងដឹងមកពីណាផងអត់ស្គាល់គ្នាទេណែឯងចូលទៅគេណាប្រហែលដឹងអ្នកចម្លែកនេះណែឯងចូលហ៎ឯងមិនបានឲ្យខ្ញុំចូលម៉ែវាចូលទៅវិញហើយតាលឺប្រយ័ត្នឆ្កែកាចអីនៅមុខផ្ទះគេទៅសេប៉ាត់ណាដៃឯណាឪវាឯងជឿខ្ញុំថ្ងៃមុននឹងក្រៅដាក់អូឆ្កែកាចដាក់រូបឆ្កែប៉ាណាណៃដល់ពេលចូលដល់ហ្នឹងតែប៉ាក៏ដៃតែលោកប្អូនដាក់មានឆ្កែកាចហ្នឹងបានឃើញក្រោយផ្ទះសិតសបងក្រងឯសបងក្រងហ៎ឲ្យតែលបីពេញភូមិចឹងដឹងតែមេភូមិហ្នឹងហើយហៅគេចាំមេភូមិជួបគាត់ទៅសួរនាំគាត់ទៅហ្នឹងហើយទៅជួបគាត់ទៅហេមកទៅទាំងអស់គ្នាជាមេភូមិណែលោកក្មួយលោកក្មួយនឹងមេភូមិមែនអត់ទេហើយចុះទៅគៀកមែនណែលោកក្មួយនឹងមេភូមិអត់ទេអត់ទេអាមែនមេភូមិអីចឹងប្រធានភូមិអូប្រធានភូមិខុសទៀតក៏ទៅខ្ញុំមកល្ងាចនឹងបែបខុសរហូតហ្មងហ្នឹងចុះមកអ្នកសួរទៅគ្នាមេភូមិគ្នាថាប្រធានអញ្ចឹងប្រធានភូមិហ៎បាទអូយលោកម្ចាស់ថ្លៃហើយរួចណែប្រធានភូមិមកណណាត់ដែរទំជាប់ថ្មីថ្មីទំជាប់ថ្មីថ្មីហ៎អូល្អណែបើទំមកអញ្ចឹងក្នុងភូមិហ្នឹងមានប្រមាណគ្រួសារដែរ4គ្រួសារ4គ្រួសារអូអូហើយស្រីប្រមាណប្រមាណលោកស្រីអត់មានទេអត់យល់ទេចូលហើយចុះមកគ្រួសារមានសមាជិកប្រមាណអ្នកម្នាក់ចប់មកភូមិមាន4គ្រួសារមកគ្រួសារមានម្នាក់ហើយអត់មានស្រីទៀតអញ្ចឹងគិតតែមេភូមិតែ4នាក់អីចឹងហ្នឹងហើយហ្នឹងហើយអូស្រួលគ្រប់គ្រងលោកប្អូនប្រុងធ្វើវត្តហ្មងអីបើអត់មានស្រីមួយចឹងហើយលោកមេភូមិហ្នឹងមានយើងនៅក្បែរភូមិខ្លីនោះទេនោះលោកមេភូមិហ្នឹងមានលួចមើលខាងភូមិខ្លីចង់ពង្រីកភូមិយើងអីដែរអត់ទេមានលួចមើលខាងភូមិគេខ្លះអត់ហ្នឹងមានលួចមើលខាងនោះខ្លះអត់ចេះតែលួចដែរតែមើលមិនឃើញយេលួចតែមើលមើលមិនឃើញបាំងមីងពីអ្នកហ្នឹងមែនមែនទេបាំងទ្វារផ្ទះបាំងលបងអីមិនមកបាំងខ្ញុំខ្ញុំតែប្រវត្តិនឹងសោះអើយបបាក់ថាដែរបើឡានកឡុកស៊ីម៉ងនៅបាំងនឹងពីហើយហើយឲ្យគ្នាមើលឃើញណែលោកប្រធានភូមិម៉ាងខ្ញុំមកនេះតាមការណែពឹងពររបស់លោកភោគផល្លាមហាសម្បត្តិលោករៀបអតិពីពីកូនប្រុសកូនស្រីយប់មួយថ្ងៃពីរអញ្ចឹងសូមឲ្យលោកម្ចាស់ហ្នឹងអញ្ជើញទៅជួយក្នុងកិច្ចកម្មវិធីនឹងបានទេបានប៉ុន្តែនៅណានៅណាទីតាំងបាទភូមិសំបុកស្រុកសំបូរនគរមានជ័យហើយផ្ទះពិតប្រកបហ្នឹងនៅតែខ្មៅហ្នឹងបានណាអូនឯងនិយាយផ្ទះពិតប្រកបចឹងលោកវាបានមានផ្ទះអត់ទាន់ពិតប្រកបទេនិយាយអីនិយាយត្រឹមត្រូវតំណាលមកតាំងពីនាយមកណាប៉ុន្តែផ្ទះដារីអពាវពាវនៅតែខ្មៅនេះហ្នឹងប្តីនែឯងថ្ងៃហ្នឹងមិនហ្នឹងគាត់តែចឹងចង់កង់ហ៎អត់ទាន់ទៅវិញហ៎អញ្ជើញបានទេបានបានចាអញ្ចឹងសូមអញ្ជើញសមាជិកភូមិទាំងអស់ផងណាចាជ័យសួសមានបានអត់ទេដល់តែអញ្ជើញតាមផ្ទះហ្នឹងហើយអត់មានផ្ញើធៀបទេដល់ដល់ផ្ទះអត់ធ្វើដល់មេភូមិទេគ្រាន់តែប្រាប់កូនចៅអញ្ចឹងប៉ុណ្ណឹងអត់បានដែរម៉ែវាម៉ែវាចុះមិនដឹងខ្លួនមកធ្វើបាយស្អីផងមែនមកមកឆ្លោះមួយមេភូមិទេគេមេភូមិមកយើងជាជនសុខស្ងាត់ខ្លួនតែគាត់រអប៉ុណ្ណឹងផងប៉ុណ្ណឹងបាទលោកប្រធានភូមិអត់ទេសូមពឹងពតាមរយៈលោកប្រធានភូមិនឹងចោះ
ចាចាពីព្រោះអីពួកខ្ញុំនៅមានកិច្ចការច្រើនទៀតត្រូវធ្វើអញ្ចឹងម៉ែវាអែមិនក៏មិនសួរគៀនគៀនហ្នឹងសោះគេសួរម៉ាត់ប្រាប់ម៉ាត់ម៉ាត់ប្រកាន់អីគេអេប្រាប់ម៉ាត់ម៉ាត់អីបើស្ដាប់ឮអីហ្នឹងអូឥឡូវខ្ញុំប្រាប់ទាំងអស់គ្នានៅលោកម្ចាស់ណាចាជឿទៅកុំខានណាទៀនចាចានេះខាងនេះមុខសុំមេខោពណ៌ឡើងក្រហមស្អាតមុខហ្នឹងភ័យហ្មងនោះមុខឡើងក្រហមភ័យដើមឈើគេជ្រុះផ្លែឈើគេបានឯអើវាមិនខ្មិចប្រងអង្គុយអត់ប្រងងើបសោះហ្មងហីក្រោករួចអត់នេះដើមឈើនេះក៏ពោះប្រពន្ធដែរផ្លែខ្ញុំខ្ញុំចាំតម៉ៃវាឯងអញ្ជើញបានខ្ញុំងើបមកដោយលោកប្រធានភូមិចឹងបានឥឡូវបានអស់ហើយឯងរកបានហើយឥឡូវសេរីទាំង9យើងរកបានហើយយើងគិតទៅណាទៀតទៅរកស្លឹកចេកមេចេកប្រាក់លាក់ជុំកន្លងហើយឥឡូវយើងបានអីជីជីហ្នឹងយើងធ្វើដំណើរតាមណាអាតុកតុកអេចូលព្រៃលបោតកង់លបោតមកនេះខ្លួនហើយមិនសិនហើយចូលព្រៃទុកទុកទៅមិនកើតអូយទិញលបោតកង់ហែទៅរត់ទិញកង់ក្រូមួយមកយើងជីក្នុងអាថង់វានោះអាពីមុខអាចោកដូចថ្នាក់កម៉ាហ្នឹងហើយហើយវាលោតចេះណាអឺលបងធ្វើអញ្ចឹងដូចកង់ក្រូដែរតាអេទៅដូចអាចេះឲ្យប្រពន្ធខ្ញុំឯងប្រពន្ធអ្នកដាក់ជ្រក់ចូលនេះមកនេះជួយណានេះតើមរួចទេប៉ះលបងរកអីមកឥឡូវបានអីអើវាអូណាហ្ឡូមិនដងលបបានអីអើវាណ៎ណ៎ណ៎មិននោះសេះតាំងខលហើយណាសេះ56នេះ56នេះនឹងសេះមែនទេលោកអាចារ្យទេមែនទេនោះសេះនៅមកក្រោលនោះហ៎សេះមកក្រោលនោះហើយណាអូអាចារ្យសេះនៅក្រោយហ្នឹងទុកខ្ញុំទៅជួលគេទុកខ្ញុំទៅជួលគេទៅជួលមកហ្នឹងអីរកបើរកប្រុស5ទៀតបានទៅអង្គុយជំរាបនេះនោះ5នេះអូជំរាបសួរលបងម្ចាស់សេះជំរាបសួរលោកប្អូនទេមែនលោកបងទេឃើញគេចិត្តល្អអត់តាន់និយាយរឿងជួលមកហុចសេះម្ដង4ហ្មងនេះអាមកយកមកសិនសេះគេសាំងណាលោកបងមានសេះប្រើគេប្រើសាំងទៀតបោលនេះលោកបងហើយចុះសេះនេះអត់តាន់ជីហងត្រង់កអីហើយវាអង្គុយទេតែមកវាណែឯងជីត្រង់កហ្នឹងខ្ញុំអត់ជួយហ្នឹងអីម៉ែវាអូអានេះមុខខ្លីម៉ែវាឯងបានត្រូវអានេះណាវិញវិញខ្ញុំមកនេះក៏បានដែរជិះជិះវិញហើយចឹកកកហើយចឹកសេះរបស់ឯងមិនញ័រក្បាលខ្លាំងហ្មងឯងគាត់ឡើងជិះសេះនឹងតិចនឹងញ័រក្បាលខ្លាំងនេះវាលើឈាមនេះហើយមិនមកអូដឹងសៃលើឈាមទៀតគាត់ជិះបានចោះឆាប់ដើមឡើងផ្លិចឆេះមិនសិនក្ដុងនេះមកតោះតោះតោះឥឡូវចេះយើងប្រហែលយើងជិះចឹងជិះចឹងឥឡូវម៉ែវាឯងហើយអ្នកជិះហ្មងស្រីស្រីអូងាជើងឡៅហើយឲ្យចុះឲ្យខ្ញុំជិះអាម៉ាច់ជិះដូចខ្ញុំចឹងដែរជិះចេះមកនេះបាទខ្ញុំធ្លាប់ជិះតែម៉ូតូនោះចឹងជិះដូចខ្ញុំចឹងអត់ស្អីវាអត់ដែរប្រកាន់ទេអត់ទៅទៅចឹងទៅអេជឿជឿម៉ែវាអូតាពីជុំមកមុខឡៅហើយសេផាទេសេផាទេផាទៅហើយយាយពីខ្ញុំជីឡានអត់ដែរពុលទេណាម៉េចជីសេះពុលពុលអាឲ្យដបងឯងជីសេះឲ្យជីសេះអមិញឡើងផ្ងាជើងឲ្យកឡើងខ្លួននេះហើយខ្ញុំជីសេះផ្ងាជើងតាំងត្រឹមម៉ានមកម៉ែឯងអមិញបានជីសេះផ្ងាជើងអញ្ចឹងអូចឹងបានឯងចេះតែទុនជើងតទៅអើវាអូថាតែខ្ញុំអមិញបានដបងលីសេះឡើងហើយចាំចំហើយអើវាឯងលីសេះតាំងពីណាឯងខ្ញុំលីសេះតាំងពីកាលប្រហែលសេះនឹងរត់តាមសេះដបងអត់ទាន់ណាខ្ញុំលីខ្លាចសេះនឹងហត់ហ៎
បាទខ្ញុំដូចហើយហើយម៉ែវាឯងមកណែណែណែឈប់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 ហើយមិនក៏ចាប់កតុយសេះហើយណែឯងអូសេះខាងវិណាមកអីជិះអត់ធៀបខ្ញុំច្រឡំប៉ុន្តែឡំមកដល់នេះហើយយើងគិតដាក់ឲ្យសេះស៊ីស្មៅដាក់ឲ្យសេះស៊ីស្មៅខ្ញុំទុកឲ្យមកអេប៉ុនទុកឲ្យឯងអើបាច់ទេមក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 ប្តីប្រពន្ធសក់ហ្នឹងណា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 យកម្នាក់ខ្ញុំដឹងកន្លែងស្មៅឲ្យសេះស៊ីណាប្តីប្រពន្ធក្នុងរឿងហ្នឹងបងផុតរឿងហ្នឹងយើងដែលបានហ្នឹងយើងនេះដាក់ឲ្យស៊ីស្មៅទេណាណាហើយនឹងមានស្មៅហីមានតាតែនឹងនឹងចេះឲ្យវាកន្លែងសេះជោបអូថាលោកបានណាលោកប្អូនស្មៅសេះអត់ស៊ីទេអូផៃជាស្មៅនឹងទំបាញ់ថ្នាំណាឥឡូវចង់សេះហាត់ហ៊ានស៊ីទេបែបធ្លាប់ឲ្យសេះស៊ីសាកមើលអត់ស៊ីម្ដងហ្នឹងហ្នឹងឥឡូវដាក់ជីរ៉េនេះឲ្យវាលូតលាស់ដែរហ្នឹងចេះលោកបងណាឥឡូវយើងផុតផុតមកវាហ្នឹងណាផុតអញផុតប្លោកគោកបាត់ហើយហ្នឹងហ្នឹងឥឡូវចូលដល់ផ្លូវទឹកហ្នឹងដល់ផ្លូវទឹកបាត់រហោរហាចនេះតាទឹកហមទឹកហមមើលទៅពណ៌ដូចទឹកសមុទ្រចឹងហ្នឹងយ៉ាលីកាលមុនលវាយធ្លាប់អួតប្រាប់ខ្ញុំហ្មងហ្នឹងតែងូតទឹកចិត្តផ្ទះអាទឹកស្រះយើងអាថ្លាឆ្វេងហ្នឹងហ្នឹងរបស់ឲ្យមិនស្លៀកកមាទៅហ្នឹងហ្នឹងឲ្យធ្វើរឹកអឿឲ្យលោតទៅហ្មងនោះស្លៀកកមាសាប់មានហ្នឹងធ្លាប់រត់ដល់ទៅពាំងយើងនោះរៀងល្អចិត្តខ្ញុំហ្នឹងស្រាប់តែមួយទឹកផ្ទះពួកម៉ាអូនហើយផ្លាស់កមាលោតប្រងកមានៅដែតលើហ្នឹងមើលឃើញបាតជើងក្រោមហើយចាំមិនទៀងកម៉ាចុះទៀងកម៉ាណាស្កតស្កតកម៉ាដូចមលុះកម៉ាធ្លាក់កម៉ាទៅក្រោះហើយដូចកញ្ចក់ហើយមានអ្នកឯងណា4 5នាក់ហ្នឹងហ្នឹងឃើញទឹកថ្លាអញ្ចឹងកុំចេះតែហៀនណាថ្លាអញ្ចឹងហ្នឹងថ្លាអញ្ចឹងមើលដល់ចឹងឥឡូវដាក់កម៉ាមកប្រហែល2នេះ2អញ្ចឹង2ត្រៀមត្រៀមត្រៀមឥឡូវចេះម៉េចខ្ញុំមានពួកម៉ាក់ខ្ញុំមួយជនជាតិខ្មែរអ៊ីស្លាមអូគាត់ធ្លាប់មករស៊ីបងសណាញ់បងអីនៅតែនឹងតាពាំងក្នុងទឹកហ្នឹងឯងអូអញ្ចឹងឯងហ្នឹងចាអញ្ចឹងលោកបងសេហាគាត់មកហើយគាត់មកគាត់ឈ្មោះអីអាសោះអូឈ្មោះអាសោះមកអាសោះឡើយខ្ញុំមើលខ្ញុំមើលវាតិចមើលដឹងវានៅវាមករកស៊ីអត់ទេអាហ្នឹងនៅអត់មើលយើងមើលតែដឹងបានដឹងឃើញអត់ឃើញអត់ណាខ្ញុំមើលទូកវាមកឃើញទូកវាមកហើយសិនទៅអូទូកវាណាអីណាសោះហើយនៅឡាយនៅសាងអូបងកជោនៅឡាយអូសោះឯណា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 មកណាមកត្រួយមកខាងណាមកខាងណាមកយកខ្ញុំចឡងទៅនឹងផងជួបគ្នាសិនអីមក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 ណែមកជីទូកនឹងមកហើយទៅជប់សិនណាអត់ទេជីទូកនឹងមកជួបមកហ្នឹងហើយលិននៅបងចក្រីនៅកដាទលេហ្នឹងហើយទៅដាំសក្រីអីនៅទលេហ្នឹងបងចក្រីបងសក្រីអីនៅទលេវិញហើយស្លោអីស្លោស្លោមកទលេហ្នឹងហ៎ហើយហើយលិនទៅវិញហ្នឹងហើយមកមកកើតអត់ទេមកយកចាំនេះមកឡាយបងចក្រីនៅអូយ៉ាមកអត់ហើយទៅអូអូលឹងថ្ងៃសើធោះខ្លៅប៉ាល្មើអាយ៉ាលឿនផងណាថ្ងៃសើធោះខ្លៅប៉ាល្មើអើវិញវិញខ្លៅចាក់ចោលតែមីអើវិញវិញខ្លៅអោចង់ផងល្មើអីគេមិនអីល្មើតែទៀតបងចរនេះស្អីគេស្អីគេបើជិងជិងមិញជិងមិញស្អីស្អីមិនឯងសុំសួរតិចហើយមកហើយស្រួលអ៊ីវាខ្លៅមកអ៊ីវាខ្លៅបងប្រុសមិនពាក់អាវវាគ្នាអូហើយចុះស្អីគេផ្លោកល្មោកហ្នឹងផ្លោកល្មោកមិនភ្លុកល្មោកហើយចេះយូចោលល្មីចោលល្មីមិនជីល្មោកអូអានេះខ្ញុំស្មានតែជេរពួកខ្ញុំហ្មងនេះហើយចុះស្អីគេកងកកគេតសុយបងប្អូនអង្គុយគេតសរនោះអើយអូ
ាសាហេកំៃកំៃសាមឡណាសាមឡស្អីគេកំៃកំៃសាមឡណាហេកំៃកំៃសាមឡហ្នឹងគេថាកំមុំកំមុំខ្មែរយើងស្លៀកពាក់ល្អណាស្អាតបាទអូគោរពគោរពគោរពហើយក៏អូគោរពអាយដំលោកលោកជំទាវចាដំមួយដល់អីផងញៀវញៀវគេនឹងជួចាជុំវិញហ្នឹងជុំវិញហ្នឹងចានៅពេលប្រការយើងនេះណាចង្អុលពីណាឡងក៏ស៊ីបងសក្កៃទាំងទួននៅក្តារទលេហ្នឹងមិនហើយទៅបងសក្កៃអីនៅទលេហ្នឹងផងស្លស្អីក្តារទលេហ្នឹងបងសក្កៃមិនបងសក្កៃមិនយកស្កោជ្រក់នៅទលេហ្នឹងបងសក្កៃចាបងសក្កៃក្នុងដងចាបងសណាញ់បងត្រីអីអាបងត្រីអើយបងសក្កៃហើយក៏ឡានមានការអីមានចង់ឲ្យពួកម៉ែឯងចឡងពួកខ្ញុំ4នាក់ទៅត្រើយមកខាងចាត្រើយមកខាងចំឡងទៅត្រើយមកខាងចាចំជំនាញឡានហើយឥឡូវហ្នឹងរដ្ឋាភិបាលលោកធ្វើស្ពានធ្វើអីតិចតិចអស់ហើយចាគ្រប់អស់លោកអភិវឌ្ឍកន្លែងអស់ហើយកន្លែងទៅគេធ្វើតិចតិចអស់ហើយអ្ហ្មិចធ្វើសពគ្រប់កន្លែងអស់ហើយធ្វើស្ពានសពគ្រប់ខ្ទេចខ្ទីបើឥឡូវថ្មីអស់ហើយនេះមកទេខ្ទេចខ្ទីឡានណាវិញអ្ហ្មិចឡានអត់បានចម្លងមិនបានលុយតែឥឡូវបានចម្លងហើយនេះឥឡូវបានចម្លងហើយបានលុយហើយចាំតែបងសណាញ់ងងៃតាឡានឡានមួយថ្ងៃបានប៉ុន្មានជើងនៅចាំចម្លងហ្នឹងអត់អត់មានបានប៉ុន្មានជើងទេបើមកបងត្រីបានបានបងចកែងទិញធួចហ្នឹងហើយហើយឡានហ្នឹងក៏ស៊ីហើយណោះចាំទៅខេតឡានណាខេតកំពង់ឡានណាខេតឡានកំពង់ឡានណាមិនខេតកំពង់ឡានឡានទៅក៏ស៊ីណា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 25ខេតក្រុងអត់មានឈ្មោះខេតកំពង់ឡានទេខ្ញុំចេះតែនិយាយបងសុខឯងអត់ស្គាល់ទៀតខាត់កំពុងឡានអត់មិនស្គាល់ទៀតហ្នឹងហើយផ្លូវនៅផ្លូវណានៅផ្លូវណាជួយជ្រប់មកជ្រប់តើតាមណាតើតាមណាស្អីគេខេតហ្នឹងតើតាមណាទៅទៅលេខ6កាយហ្នឹងណាផ្លូវ6កាយយមហ្មង6 6A 6A តើតាមហ្នឹងទៅមានតើណាមានតើផ្លូវកំពុងធំហាកំពុងធំខុសហើយតើណាទៀតដល់ដល់ស្គុនហើយមិនទេហោខេតព្រៃបែងកំពុងធំអាហោពាក់កណ្ដាលកំពុងធំហាងខេតអីគេអើខែបងឆាមហ្នឹងបងលានហើយអូអានេះអានេះវាចាមវាហៀនថាវាហៀនថាខ្លួនវាចាមវាថាខែកំពុងលិនអើខែកំពុងចាមហ្នឹងចាមរបស់លិនហើយឥឡូវខែលិនចាមហើយអីចំមាត់ទេឯងខុសគ្នារបស់ឯងនិយាយខុសអត់ឃើញឯងកាលមុនមិនមែនមុខចឹងទេណានៅពូម៉ាមើលចំអានេះមាត់ដាក់លេរូតទៀតហើយមិនអភិវឌ្ឍមុខម្លឹងម្លឹងនេះអាចឲ្យមាត់ចាំបាច់ដាក់លើរូតអត់ទេពីមុនມັນចឹងទេណាមុនមិនចឹងអាឡប់នៅមួយនេះមុនមានចឹងបើយកលឿនលឿនមកចាំស្ដាប់ពីមុនណាມັນចឹងទេខ្លែហូបបាយអត់តាន់គេជប់ជប់ជប់មិនបងប្អូនយើងមកហ្នឹងណាពីណាគេឲ្យមិនប៉ែតមកហ្នឹងប៉ែតអត់មានទេអត់មានទេអត់មានប៉ែតហ្នឹងនិយាយបានមិនប្រងដាក់មកខាងទៀតអីដល់ហ្នឹងខ្លាច់ប៉ែតគេប្រកាន់ថាមិនទៅមកអូឥឡូវនិយាយមកគេមិនប្រកាន់ទេមុនហ្នឹងមុនសម័យពលពតណាសម័យពលពតមុខលិនដូចលបងឯងចាហ្នឹងតាមុខដូចគ្នាជប់គ្នាថ្ងៃមុនហ៎ហ្នឹងហើយជប់គ្នាទាំងអស់គ្នាណូហើយតោះឥឡូវមកចឹងសំាយអត់ចុះហើយសັບដល់ពេលហ្នឹងបែកពលពតហើយបែកពលពតហើយគេមិនប្រកាសថាអូបងប្អូនខ្មែរទៅគ្រប់ព្រះពុទ្ធទៅចាអូបងប្អូនចាំយើងហ្នឹងឯងស្លាមទៅទៅគ្រប់ព្រះឡាទៅចាលោកសុបាយអូសុបាយហ្នឹងរត់កាន់កណ្ដៀវមួយឲ្យមានកង់កាចាស់មួយមកណាចាហេសុបាយសុបាយបាយបងប្អូនខ្មែរថាអេសួយសួយទៅណាចាលិនដឹកគ្រឿងហ្នឹងអីអត់និយាយចប់ទៅដល់ប្រែទឹកសបោណាប្រែទឹកសបោកាត់ចិត្តអូដល់ឡប់ពេលអញ្ចឹងណែសួយមកនេះទីមកហើយយំថៃចូលទៅលិនជួកក៏ចូលទៅអឺលិនចូលទៅណែអេ
មកនាំគ្នាហូបអីតិចទៅតិចព្រួចទៅសម្រាប់គេមានគ្រឿងស្វឹងគេណាវិជាយើងជន់ខ្ពស់ណាណាវិជាជន់ខ្ពស់ហ្មងខ្ពស់ហ្មងអាហ្នឹងទឹកថ្នោតជូរទេអីអាចាក់ហ្នឹងបែកប្រភពដូចគ្នាអាវិជាជន់ខ្ពស់ហីវិជាជន់ខ្ពស់ជន់ធៀងហ្នឹងមកស្រុកខ្មែរយូរខើប៉ណ្ណឹងអត់ស្គាល់ដល់ដល់ពេលហ្នឹងហូបហើយស្វឹងទីងទួចហ្នឹងលៀបបងប្អូនខ្មែរទៅវិញទៅជីកកងមកវិញទៅជីកកងមកវិញហ្នឹងផ្លូវមិនទាន់អភិវឌ្ឍត្រឹមត្រូវហ្នឹងហើយអពតហើយមានកងមិនទាន់អភិវឌ្ឍដូចឥឡូវឯណាហ្នឹងក៏ហុកហេហុកហ្នឹងហើយមកទៀតហ្នឹងធាក់កងបាន3ម៉ែត្រចាអ្នកជោគភូមូលបាយក្បាលហូរឈាមឆោលបងណាអូយអាណិតណោរងឹតផងអីផងមែនប៉ែតមកផាត់មានអត់ទេប៉ែតមកមានប៉ែតហើយមិនចាំបាច់ខ្លាចប៉ែតហ្នឹងថៃជាបហើយនឹងគេយកទៅជួយសុផងយកជួយសុផងយកតាណាយកតាណាយកទៅពេទ្យកាលម៉ែទេអូបានទៅពេទ្យកាលម៉ែទៀតសំណងអត់ទៅហើយម៉ែសំណងហើយក្បាលនៅបែងនេះនេះប៉ណ្ណាប៉ណ្ណាហូរឈាមកាន់មាត់ជិះបើកកនៅណាណាហេមិនមិនមិនថៃហើយតើវាម៉េចអាម៉ៃហេវិញពេទ្យដាច់ភ្លើងទៀតអត់ទៅដល់ពេទ្យដាច់ភ្លើងទៀតពេទ្យមួយមាត់គ្រាន់ពេទ្យដាច់ភ្លើងហ្នឹងអីគេថាទេទេទេជួយទេគ្នាគេទេទេតែមាត់អាមាត់កកនឹងឈាមសោះហ្នឹងណាជិបមាត់ទៅអាក្បាលនៅបែកដែលទៅណាអូហើយពេទ្យដាច់ពេទ្យហើយចុះក៏សំណាងអីសំណាងមិនសោះហ្នឹងពេទ្យចូលមិនមែនឈឺអីចាអាអ្នកឈឺនេះមិនឈឺលឿនគេទ្រាំមិនដេកស្លាប់បាត់ហើយចឹងពេទ្យស្លាប់បាត់ហើយបន្លំសួរថាពេទ្យនឹងស្លាប់បាត់ហើយគេដេកមាត់បានហ្នឹងបើពេទ្យកាលម៉ែមកគេពេទ្យពេលឈាមហូរកាត់នឹងមិនជូតអាកន្លែងកកនឹងឲ្យចេញទៅជូតស្អីពេលបាត់ភ្លើងហើយមនុស្សស្លាប់បាត់បានគេខ្ជិបចាក់ក្បាលនេះបែកដែរហើយដេមាត់ខ្ជិបទៀតចុះគេដាក់ឈ្មោះគាត់គេដាក់ឈ្មោះម៉េចដាក់ឈ្មោះអាបែកក្បាលដេមាត់អូយបើតាមការពិតទៅខ្ញុំស៊ើបសួរអ្នកជិតខាងហ្មងថ្ងៃនេះថាសោះកាមុនមាត់ស្អាតដូចយើងអញ្ចឹងហ្នឹងហើយដល់ពេលអញ្ចេះក្រុមគ្រួសារគាត់ដឹងល្អដែរល្អមកដូចថាពេលទៅនេះពីកិច្ចការងារអញ្ចឹងណាតាំងកៅអីមកផ្ទះអញ្ចឹងអង្គុយនិយាយដើមញៀតដល់អញ្ចឹងទៅវាដើមហេតុដូចគួរឲ្យឆ្លងគេហាយមកដល់គេនិយាយលេងទេដឹងពីរបងសោះអីប៉ុណ្ណឹងបានឥឡូវចំឡងខ្ញុំ4នាក់នឹងយកប្រមាណអូម្នាក់3500ខ្ញុំមកឈរណាមកឈរណាមកឈរមកជួស្រួលខ្ញុំឈរមកជួ3500 7500 15500 500ហើយ16នាក់មិនគិតមើលហើយមិនគិតទេគាត់អត់ចេះសរទេឥឡូវ100,000អត់ចេះសរទេមកចោលនេះម្នាក់មិន3500 5 2នាក់7000 15500 100,000ដល់14នាក់មិន6500អូណែអេណែណែណែខ្ញុំទៅសារវាចាំបានគ្នាយូរហើយទៅចាំវិញអត់ឈប់ទៅទៅយកទូកយកទូកណាទូកទូកណែណាទូកទូកទូកមិនសួយណែទឹកហើយនេះមិនទឹកអាននឹងចាំច្រដូនច្រតាមកទឹកណោទឹកតែអមជីទុកណោទឹកអមទុកក្នុងដបហ្នឹងទៅទុកឡាននេះណោទុកទុកនេះណាទុកនេះណាទៅរួមហ្នឹងទៅបន្ទុកឡានទៅពេកហាឡានចង់ចម្លងម្ដងម្នាក់ហាចូលដល់វាក់ភ័យចង់ចម្លងម្ដងម្នាក់ឡងម្ដងម្នាក់មិនចង់យកមនុស្សនេះទៅមុតបានទេណែណែចង់ខ្ជិបខាងណាមិនចង់រួមតូចហ្នឹងទៀតឯងក៏មិនឡើយណែណែខ្ញុំប្រាប់លើកហ្នឹងបើចម្លងណែអ្នកទៅអត់មានឲ្យសឡប់តាន់នេះចាប់ខ្ជិបឡើយឡើយណាដាក់ដាក់ឡានតែឈប់មើលទូកហ្នឹងដាក់តែ2នាក់ហ្នឹងទៅពៀបអត់ទេអត់ពៀបទេឡានធានាហ្មងណាខ្ញុំអត់ចេះហែលទឹកទេណាហ៎អត់ចេះហែលទឹកទេអត់អីទេណាគេអ្នកចៅទៅភ័យឲ្យយើងហ្នឹងជិះទៅចៅខ្ញុំសុំដបទឹក2លីត្រអ្នកមួយអេសុំអត់ទេខ្ទះបងចុងភើខ្ញុំសុំមួយម៉ែវាឯបើទោះលិចក៏មិនអីទេវាមិនលិចវាដែតតែអ៊ំហ្នឹងហ្មងហ្នឹងអេចុះយើងមិនទៅរកលក្ខណៈបានទៅជិះជុកឆ្ងាយហ៎ជិះទូកមែនមានទូក
លោកមកដល់នេះសบายទាំងនឹងជឿនេះយូរណាស់អត់ដែលបានជិះទូកមែនតើអញ្ចឹងឯងយើងយើងជិះទូកមែនតើអញ្ចឹងជ្រឿនឯណោះទឹកនឹងជ្រឿនឯណោះកន្លែងហ្នឹងណាឃើញត្រីធំធំឯងអូយហៃហៃអានេះត្រីដូហ្វីនណាដូហ្វីនដូហ្វីនម្នាក់ម្នាក់នឹងកន្លែងនោះឡានណាកុំមាត់ឬពេកឥឡូវយកទូកមកកន្លែងនោះចាំណោះកុំមាត់ឬពេកត្រីពងដេកហីឯងចុះលបងឯងជិះទូកពាក់បែជើងធ្វើអីអេពាក់បែជើងហីជប់សិនជប់សិនលោកអូយលោកចាំឯណាចាំណាទៅណាមកវាទៅណាពាក់មួកសវត្ថិភាពហាហើយជិះទូកយកមួកសវត្ថិភាពមកពាក់ធ្វើអីហេហើយជិះទូកពាក់មួកសវត្ថិភាពដែរនេះគេកាសពាក់ឡាយទៅហើយទៅណាមកហេហើយប្រពន្ធពាក់យ៉ាងសមហ៎អូសមណាស់មកវាអឺចេះអោបបែបនេះអោបទៅគូហេចង់មកអូណូណូណូយកទៅទូកទៅក្រោអាមកក្រែមកតែគាត់យកតែទូកឡើងស្រួលមួនណាហាមកទប់ទៅដល់នេះហ្មងហ្នឹងឡើងមុនណាមនេះនឹងខ្លាចជាងគេឡើងមកមុនណាតោះអូម៉ែវាឡើងមុនណាឡើងមុនណាតែអ្នកឡើងមុនខ្ញុំជួនអាកាមជួនអាទូកហ្មងជួនណាជួនទូកអឺឃើញទេហ្នឹងម៉ែខ្ញុំអត់ចេះលុយតែគេណាអូគ្រាន់តែដាក់ប្រពន្ធអ្នកទៅពៀបម្លឹងអ្នកឯងមកឯងទៅជួបទៅទៅបែរនេះខ្ញុំមិនឃើញណាកូនមិននេះហើយមកឃើញនេះមកអាមិនអាម៉ាខ្ញុំកាន់មកម៉ែវាឯងយកមួកសុវត្ថិភាពទៅតាមអញ្ចឹងទៀតអ្នកដូចទៀបហ្នឹងបើទៅឯងទៅបាក់ខ្ញុំទៅមុនទូកវាលិចជាបានមួកជួយបាច់ទឹកអ្នកអាទូកអង្គុយហ្នឹងហើយអង្គុយហ្នឹងហើយឯងមកណាអាសោះហើយមិនក៏មិនអង្គុយឲ្យឆងជួងទូកហ្នឹងឡានឆោសាននាងអង្គុយហ្នឹងមកអ្នកអង្គុយមកម៉ែវាអង្គុយមកមកលបងរុញមកជប់ចាំផងអរគុណលោកមេបាជីទូអរគុណហើយលោកមេបាជីទូប៉ណ្ណេះបលឹងចប់ប៉ុនខ្ញុំការពារដល់ហើយមួកសុវត្ថិភាពទៀតទូកភ័យហ្នឹងតោះតោះលេងលេងបាត់អ៊ំទូកហេអ៊ំទៅខាងណាហ្នឹងតែមានណាបាយទៅណោះទៅហើយស្គៀមអុយទៅឡានឯណាឡានជាណាជាគៀងទូកទេបើមានបងអើយសំដៅត្រង់នីយេយេណាជាជីងទូកទេបើមានបងតាមបីរកលាក់យេណាយេណាលើកលបងលបងឲ្យលើកឲ្យលើកនីយេតាមបីរកលាក់យេអីណាយើងអុំយើងចៅហេលោកអើយអោយលឿនណាអើយចាក់ហេអីព្រៀងមែនតើបងព្រៀងមែនតើណាបងពួកសវត្ថិភាពមិនណែណាមកចុកមកចុកទឹកចាញ់ណាសិនទឹកពៀបអីពួកសវត្ថិភាពម៉ែវាឯងនឹងដួសទឹកចាញ់ទៅហ្នឹងបងណាមួយមួយអាយយោទឹកលំពៀបទូកអីគេនិយាយខ្ញុំថាមានប្រយោជន៍មានប្រយោជន៍អូម៉ែវាឯងគិតត្រូវហ៎ម៉ែវាឯងគិតត្រូវនេះគេឲ្យគេទប់ទូកសិនអើយម៉ែវាឡើងមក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 ម៉ែវាហេជួយខ្ញុំហេម៉ែវាឲ្យធ្នមហីលបងលបងជប់ហ្នឹងហីបានមួកសវត្ថិភាពមួយបាទសោះឲ្យទៅមកអញអត់ទេអសអូណាបងអ៊ំមិននិយាយលេងសើចទេនេះចាប់មករោងហ្នឹងយកលុយយកទៅដាក់សរោមហ្នឹងមិនទៅលួសបលឹងហ៎ភ័យម៉ែវាហីហេហេតាអ៊ំតាណាតាណាវិញហេទៅវិញហើយហើយមកមកមកនេះទាំងអ៊ំចោលអត់យកមកវិញអីបងយកនេះចឹងបានទុកលាន់ហ្នឹងល្អចង់បុកអាធិគោគេណាធម្មតាអាធិគោហ្នឹងទឹកបុកអាធិគោតាណាណែមកឡើងមកនេះសិនឡ
ឡើងទេឡើងហ្នឹងហើយឡើងក៏ឡើងទៅប៉ុណ្ណឹងយកទុកលិនទុកណាចោះអេទុកហ្នឹងសិនទៅទុកហ្នឹងហើយទុកហ្នឹងមកខ្ញុំវាឲ្យចោះតាមនោះណាចោះតាមនោះទៅទៅទឹកកន្លះទុកណាងចោះមើលទឹកទឹកឡើងកន្លះទុកចោះចោះណាខ្ញុំថាតាប្រពន្ធខ្ញុំឯងប្រពន្ធមកដូចតាពីនាងម្នាងអើយនាងឯងនឹងអង្គុយលើដងច្រែងនោះបាក់ដងច្រែងឡើងអស់លីងហើយឥឡូវឡើងមកនាងណាតោះតោះយើងទៅហោមើលអើយសុបាយចិត្តណាស់មកដល់ជោគហើយណែណែណែម៉ែវាចាមើលព្រៃហ្នឹងណាព្រៃព្រឹក្សាណតាវមានជ្រោះជ្រងត្រង់ដងអូមានសัตว์បាក់សីបាក់សាហិចដល់ទាំងគូលបងលបងថងនោះនោះផ្លែផ្លែខ្នោះផ្លែទៅមើលផ្លែផ្លែឈើច្រើនមកមកអូយផ្លែស្វាយមែនតើនេះលបងឯងច្រៀងរៀបរាប់បន្តិចមើលបងឯនេះសិតតែផ្លែស្វាយផ្លែស្វាយយីធំធំហ្នឹងណាអូណោអូអើអោយេបាក់សាងឯងអត់ទ្រាំឯងពំបានទេបាក់កែជ្រៀនណានេះលបងឯងព្រោះហាល់លបងជ្រៀងព្រោះអូសាងឯងបាក់សាងឯងអត់ឯងវាចាนั่งนี่ต้องปรารถนาจังบาลเอ้ยต้องทุรนาตะมุกติละบ้องกวบเอ้ยI'm not.
កុកមកហិចអាចសៃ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 អូអូអាយអាយអាយសៃមេគេមិញអត់ស្អាតខ្លួនអីគេមិញសោះអីគេមិញអីគេមិញអានឹងផតើគេមិញគេអានេះកុំអាននិយាយណាមកកុំអាននិយាយហិចច្រៀងមួយថ្ងៃនេះលិនហ្នឹងទេលិនលិនសោះលិនហ្នឹងអានលិនហ្នឹងមកពីយើងប្រកួតពេកគាត់នេះឈៀងប្រកួតហើយប្រកួតហ្នឹងឈៀងប្រកួតអូនឈៀងប្រកួតដូចសាំងសរុនឆ្ងាយបេះបាត់ហ្នឹងដូចឆ្ងាយឆ្ងាយបេះបាត់នេះឆ្ងាយបេះបាត់តែបើឈៀងសម័យវិញពីអ្នកវិញក៏ឈៀងប្រកួតដែរណាប៉ុន្តែចាញ់សមត្ថយើងហើយអូចាញ់មិនបើមិនចាញ់មិនកាន់ជើងគេកាន់ជើងគេសមត្ថយើងហ្នឹងឆ្កែឈៀងអាបាត់ផ្ញើឆ្កងច្រងដែរនោះអាហ្នឹងផ្ញើកងចង់ដែរអូថាជាតែម្នាក់ឯងអត់ភ្លេងផងតាំងប៉ណ្ដឹងហ្នឹងអត់ទេសមត្ថយើងជើងប្រកួតណាហ្នឹងសែកបោះកុកហៅជួងរំតិចតិចអស់លេងហើយអូកុកហៅជួងរំជួងដំបងទៀតរំជួងហ្នឹងឥឡូវចេះម៉ែវាឃ្លានណានេះមើលឃ្លានអីដាក់ម្ហូបឯងមានអីហូបអត់អូយឲ្យវាឲ្យខ្ញុំដាក់មកតើអង្គុយតិចមកមើលអង្គុយមកជីកទួតមកមកបាត់ភ័យមកមកចូលបាយសំណុំទឹកកំពុងយើងមកបាយសំណុំទឹកកំពុងប្រពន្ធដាក់មកតើដាក់មកចូលមកមានហូបអីខ្លះឡានឡានសុំសន្យាជាមួយបងប្អូនណាអត់មិនចេះវាក់សាជ្រូកទេឡានណាអត់ទេតែតែគេដឹងហើយចានណាដាក់ហូបសាជ្រូកឥឡូវម៉ែវាឲ្យមានហូបអីខ្លះអេមានហូបអីខ្លះខ្ញុំមានគ្រប់មុខហ្នឹងណាហ្នឹងឯងខ្ញុំមានគ្រប់មុខហ្នឹងឯងឲ្យប៉ុន្តែនោះអត់មិនកពប់ចូលទឹកអស់ហើយហើយចុះបើខឹងទូខ្លួងម៉ងឯងគឺខ្ញុំយកមួសវត្ថិភាពបាច់ទៅអត់អូបើថាកពប់ចឹងចេះចាលាន់ណាលាន់ឡានមានមហូបអាហារទីព្រួតអត់មានណាឯងខ្លះមើលមានឯងខ្លះឥឡូវគុយនឹងគុយមកខ្ញុំមកប្រពន្ធលាន់ហ្នឹងក៏បានប្រកាសថាកាប់លាន់ហ្នឹងណាគេថាម៉េចប្រពន្ធលាន់ហ្នឹងបានប្រកាសលាន់ថាចេះអត់នៅផ្ទះម្ដាយទីដេកដល់ពេលចូលព្រៃម្ដាយនៅដល់នៅព្រៃម្ដាយជាមួយបងច្រើនណានេះគឺសៀតផ្កាចឹងទៅក៏សមមិនសមនេះនឹងច្រើនហើយចុះក៏ទុនល្វែកលបអូននេះច្រើនមួយណាចាអុយប្តីខ្ញុំមួយទៀតហើយឯមនាងនេះច្រើនមួយទៀតទៅចាអរគុណលបងហើយសិតតាចេកហ្នឹងចេកហ្នឹងណាចេកចេកអាហ្នឹងហូបជាមួយកាហ្វេខ្ញុំសុំឯងដាក់មកនេះប្រពន្ធណាណាប្រពន្ធខ្ញុំព្រះឡាព្រះឡាប្រពន្ធនេះស្អាតស្អាតមកបញ្យោណាน้ําปุ้นยอมสะอาดจังตังนี่ยอมมาคดฉลุมวยกอซอยังไม่ลั่นนึกตัวก็เถอะไม่เอาปรัยยอมมาคดมวยกอซอนะอดเด้ខ្ញុំទាំងនោមផ្អែមអត់ហូបស្ករកើតទេទុកឲ្យគាត់ចុះអត់ចាហូបលោកមានចឹងឲ្យវិញឯងលั่นសល់អីហូបហ្នឹងបងសល់ឲ្យខ្ញុំហូបអស់ទាំង4នាក់ចឹងបានអីហូបខ្លួនឯងលั่นសល់អីហូបហ្នឹងទៅណាចាំមកហូបជុំគ្នាមកបានចែកគ្នាផងថាលั่นមកយ៉ាងឡានយ៉ាងអីអូអត់តែហូបអីហូបទៅណែលោកបងនឹងយើងទាំង4នាក់ហ៎គុំបានសោះមកជាមួយចេះដាក់ចំណីមកទេហេដឹងបានអីពេញយើងអត់ហើយហើយចេះហេយ៉ាងនឹងអ្ហ្មេចយ៉ាងគេពោះហេនេះមីក្រូមិនជ័យយ៉ាងគេពោះហើយពោះដូចខ្មែរយើងអញ្ចឹងទៅអត់ហូបបាយល្ងាចអញ្ចឹងទៅបើគេពោះគេអត់ហូបបាយមកយើងទេតែមិញគាត់ថាមិននិយាយពីនឹងសាច់ជ្រូកអត់សុតនឹងឯងគាត់ថាសាច់ជ្រូកអត់ទេហើយជុំដល់ពេលតែសាច់តែគ្រាន់តែខ្លាញ់ជ្រូកគាត់រៀនបានដែរចាហើយជុំឧបមាថាត្រូវជៀនត្រីជៀនស្អីស្អីចឹងសាច់គោប្រេងស្ដែកប្រេងស្ដែកអូព្រោះប្រេងស្ដែកណាស់ប្រេងស្ដែកចឹងគាត់អត់ប្រេងឆាណែឥឡូវតែចែកគ្នាមិនតែមើលគាត់តិចលោកចោលចាប់អត់មានអីហូបហ៎ទុកចាំទៅតែមើលហូបអីមើលខ្នែវិញស្ងាត់មាត់ឈឹងអញ្ចឹងហើយអ៊ំទូកមកហត់ទៀតហ្មងណាត់គាត់ណា
អូម៉ែវីអើយអាម៉េចលបងនិយាយខ្ញុំគ្មានជឿឯបានតិចនេះណែគ្រោកបងនេះឲ្យលឿនមកហើយគេថាចាមអត់វាក់សាច់ជូកអីគេអត់ហូបទេណាហើយគាត់ព្រោះហើយឥឡូវទៅមើលមើងសោះនេះមើលសាច់ជូកប៉ះប៉ះណានអីនេះហើយខិនចាមហ្នឹងចាមហ្នឹងថាខ្មែរចានេះខិនសាច់ជូកហើយនេះសាច់ក្រហមហ្នឹងហ្នឹងសាច់ជូកហ្នឹងណាសាច់ជូកហើយហូប្រឡាប់សាច់ជូកមែនសាច់ជូកបើដឹងថានំហ្នឹងឆ្ងាញ់ចឹងក្លិនវាអស់តាំងថ្ងៃហ៎ប្រយ័ត្នតើឲ្យហូបសាច់ជ្រូកណាឯងកញ្ញោឡោកញ្ញោប្រយ័ត្នគេលេងឲ្យចូលពហីសាច់ជ្រូកមែនជ្រូកណាជ្រូកទេមិនតែជ្រូកព្រៃដែរបើជ្រូកព្រៃក៏ជ្រូកដែរនេះប្រុងជួយចូលរួចខ្លួនជ្រូកព្រៃហ្នឹងក៏ជ្រូកដែរណែថាប្រយ័ត្នតែគេដឹងគេលេងឲ្យចូលពហីនេះយល់ទេសាច់ជ្រូក sorry ណែតើសាផ្ះសំទោសព្រះវិញអត់ទេនេះអានេះនឹងលាន់គេម៉ែវានឹងគេដាក់អាស្នូលផ្អែមហើយដាក់ប្រេងស្រែកលឺបលេចុះមកណាលោកកលងទៅខាងជ្រូកឥឡូវទុកវិញគេបងប្អូនអ៊ីស្លាមមកនេះបកាត់យងគេវាយខ្ញុំលងប់បាត់ហេឥឡូវទុកវិញនេះអត់ទេអីយ៉ាច្រឡំនេះទៅវាផងទាញដៃលបងមកឯងមើលទៅក្រោយលបងសោះមើលទៅឯងនេះដូចស្លឹកចេកមាសចេកប្រាក់ហេនេះខ្មៅខ្មៅដូចលាក់មែនទេណាហ្នឹងហើយលបងនេះចេកមាសចេកប្រាក់លាក់ជុំកឡងចំលបងរកអស់ប្រទេសចំជាងគេហើយហ្នឹងហើយឥឡូវនេះលបងចងធ្នក់ម៉ែវាចងធ្នក់ឲ្យប្តីម៉ែវាចអូនេះចងហ្នឹងម៉ែវាចងខ្ញុំចងឆ្ញក់អមែនចងឆ្ញក់មែនឯងចងតែមួយជាន់ហ្នឹងឯងតែមួយជាន់ហ្នឹងជាប់ជាប់មួយជាន់ជាប់ហើយឥឡូវយើងបេះទាំងអស់ហ្មងណាចាលាក់មកគូហ្នឹងនេះមកគូអូយស្លឹកជែកមានជែកនេះល្អណាស់លឿនទៅលបងអូណាស់ទុកខ្ញុំទៅបេះភ្លាមហ្នឹងចាបេះទាំងអស់ហើយបេះទាំងអស់ហ្មងឯងមកបេះទាំងអស់មកហ្នឹងហើយបេះហ្មងណាអូបាត់ហូចុំអីថៃខាប់ហើយខាប់ហើយខាប់ហើយហេអាយឮខំបានអាក្រាបអាទោះអីមិញបើយកណាមែនទេគាត់ណាខ្ញុំចូលទៅគាត់តែប៉ះមិនតិចចុះគេជួយលេងខាងអូយលើងមកដូចអនុមផាក់ចឹងហ្នឹងហ្មងលាន់ខឹបទូនៅក្នុងអេចូលខោព្រំអេលឿនអេលឿនមកប៉ះប៉ះណែចេះតាភូតហ៎ហេភូតអមេចឥឡូវលបងចូលមកទៅវាមកម៉ែវាណាថ្នក់កម៉ាណែចឹងគូខ្លាចឯខ្លាចអីកើតមកជាកូនប្រុសទួង5ហាត់ហ្នឹងហើយទៅចូលតិចទៅលឿនតិចទៅមករុញមើលម៉ែឃើញថាអត់ខ្លាចឯងលាក់ជុំកឡងឯងលាក់ជុំកឡងស្លឹកចេកមាសចេកប្រាក់លាក់ជុំកឡងចូលលឿនតិចមកហ្នឹងហើយនេះឯងហ្នឹងឯម៉ែវាឯងចូលវិញអីហេខ្លួនឯងប្រុសជើងជាស្មារឹងមកខ្ញុំស្រីចូលខ្ញុំឆ្មាតែរឹងតែឆ្មាប៉ណ្ណឹងខ្ញុំបលឹងខ្លោយឯងឆ្មាមើលតែខាងនោះប៉ណ្ណោះតែមួយសិនប៉ណ្ណោះអានេះបែរហ្នឹងឯងណាស់អូយបធោបងសក់ហេបងសក់ហេបងសក់ហ្នឹងហើយបងសក់មិនបានយកឯងសក់ណែសក់ឯណែអាសក់ណែឲ្យតែមានសក់ពងកន្លែងណាអូអូចាអីទៀតហើយមកទៀតហើយអាហ្នឹងចូលទៅត្រង់ហើយចូលត្រង់សេះរហូតហ្មងហ៎អេស្អីគេផ្ទុះមិញបើច្រើនណាដូចខ្ញុំនិយាយអញ្ចឹងគ្រាន់តែចូលព្រាមមកពលឺអត់ទៀតភ្លឹបមកហ្នឹងអត់គេជួយគ្នាគេថាពីក្រាបឡូនអញខ្លាចតាំងពីឆ្នាំណាទេណាអត់កើតទេមើលទៅមិនអីចេះបើតាមយើងដឹងព
ពាក្យចាស់បុរាណថាបើយើងមកព្រៃភ្នំក្រំថ្មអញ្ចឹងមានមន្តអាគមហ៎បាទមានមន្តអាគមហ៎ដឹងអញ្ចឹងហើយក៏ប៉ុន្តែយើងវាអត់ចេះមន្តអាគមអូមិញនឹងខ្មុំហ៎មិញនឹងខ្មុំហ៎នឹងវាមិនដឹងយើងធ្វើម៉េចត្រូវបានទេបាទបើអញ្ចឹងយើងដឹងខ្ញុំដឹងថាវានេះនឹងអ៊ីស្លាមអាចចេះមន្តអាគមអូបានអីចាំលិនខ្មុំចាំលិនណាលិនលិនសោតចងមាត់ខ្មុំឲ្យជាប់ແລະតែយើងបានហើយតែគេទាំងភ័យយើងមានអញ្ចឹងមានប្រយោជន៍អញ្ចឹងយកវាមកមានប្រយោជន៍មានប្រយោជន៍មកមកអង្គុយចាំគាត់មកចាំនេះប៉ិនប៉ិនមុនសោតហ្នឹងលັນលັນនេះសិនណាស្អីគេស្អីគេកំរាຕົកពីណាមកមែនទេកសែងដាក់នំនេះមកមិញហ្នឹងអូលັນលັນថ្វាយបង្គំសិនចាអូគេថ្វាយបង្គំព្រះគេចាអូថ្វាយថ្វាយបង្គំព្រះសិនអីហ្នឹងហើយហោភ្លេងហត់ហើយហត់ណាងាប់លេងអាកតុយកសែងស្នែលិនថ្វាយបង្គំអីអអប្រឡាវជួយលិនផងដល់សុំថ្វាយបង្គំសុំបេះលក្ខជនកំឡងយកជូនលោកមេបាឲ្យទាល់តែបានអីអីអីអូបាយចិត្តអានេះគេអានសាសនាវាអញ្ចឹងអីតែចឹងហើយឆ្ងល់ដល់គឺមិនសើចឡានអញ្ចឹងបើយកណាហើយថ្វាយគុំថាគុំតាមពីណាគេអេអេអញចូលមិនបាត់ដូចអីហើយថ្វាយគុំខាងសាសនាណាថ្វាយគុំថ្វាយគុំហ្មងបែបនេះដូចបាយមិនចេះនេះហើយថ្វាយគុំខាងសាសនាអត់ជួយគិនមើលជួយគិនមើលហ្នឹងម្ដាយលិនមិនចាំចាហីប្ដីលិនអាពុកលិនមិនកាត់ចិនអូអូអានេះចម្រោះពូចឹងចឹងប៉ាយមិញចិនផងចាមផងប៉ាយប្រមាណកុងស៊ីអ៊ីមអូចឹងសាច់ជ្រូកក៏ត្រូវសាច់គោក៏ត្រូវហ៎លិនហ្នឹងក៏ត្រូវដែរអានេះវាចម្រោះពូចប៉ុន្តែអត់ទេលិនបាក់តាស៊ីកៃអាំងទេអស់រួចទៅឥឡូវរួចនៅហើយរួចហើយចារួចហើយរួចឯងនៅមកមុខទៀតនៅមុខទៀតលិនយកទឹកមកទឹកមុតណាយកប្រគោះកុំឲ្យខ្មុំហាគួចហើយមិញហ្នឹងសោតមុនអាគិតថាហើយហើយអូនៅទឹកមួយទៀតអាហ្នឹងព្រោះទឹកសិនណាយកទឹកល្អមកវិញហេចុះទឹកហ្នឹងមិនមែននេះណាទឹកហ្នឹងទឹកក៏រៀងតិចភេចហើយហើយទឹកហ្នឹងយកមកពីណាយកក្នុងព្រះហៀណាព្រះហៀនៅណាព្រះហៀហ្នឹងបែកផ្កាអញ្ចឹងណានាបែកផ្កាអូបែកព្រះអីបែកព្រះអោប្រឡាយពេលដែលលិនបូមទឹកនេះទៅសុំគោះកុំឲ្យខ្មុំហាគួចលបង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 និយាយពីនេះទឹកហ្នឹងយកមកពីអីប្រវៀននៅផេតប្រាចុះបើសិនមិននៅម្ដុំម្ដែងនេះពួក CTN ទៀតសាក់សិតទេលបងដល់គីឡូនេះ6ថាទឹកនេះខ្ញុំចង់ស្អេចុះអត់ហើយចុះមិនឆ្លើយមួយគេតិចទៅអីក៏រឹកក៏រឹកម៉េចមកមួយគ្នាសោះវាអស់មកគឺបាត់អស់ហើយ
យកមកពីព្រះគាចាមិនបើទឹកនៅកន្លែងនេះព្រោះមិនបានទេព្រោះទៅខ្ញុំហៅនៅដល់ហើយដែរបើយកនេះអូសាក់សិតកន្លែងនោះសាក់សិតណាអូទៅគាត់ទៅគាត់អាមកអង្គុយវិញមកអ្នកអូនេះដល់ហ្នឹងបាត់ហើយបើយកនេះអាអើព្រះឡាវជួយអស់មកគឺបាត់ហើយឆ្ងល់ដែរហ្នឹងយើងឆ្ងល់អញ្ចឹងវាត្រឹមត្រូវដែរម៉ែវាឲ្យតែបកសោះសួរតិចទឹកនឹងប៉ាកែមែនទេព្រោះភ្លៀមទៅខ្ញុំអត់មានហើមែនទេណែបើថាប៉ាកែមែនខ្ញុំទិញដើរព្រោះផ្ទះខ្ញុំនិយាយពីសត្វច្រើនអូយពីសម៉ោហ្នឹងនិយាយពីច្រើនឆ្លើយប្រាប់ខ្ញុំតិចមើលខ្ញុំចង់ដឹងណាខ្ញុំចង់ដឹងដូចអ្នកមិញអញ្ចឹងអោពីគឺបាត់ហើយពីគឺថាហើលេងគួចហើយហើលេងគួចហើយសិនសិនមុនមកពីព្រះវិហារយើងបកកែណាណាអូបកកែហ្មងឯងនៅសល់តែមិនតិចណាគាត់ប្រពន្ធខ្ញុំឆ្ងល់សំទោសណាអឺពួកទៀតចាំអស់ពីគឺបាត់ហើយអូព្រះឡើយអស់ពីគឺបាត់ហើយអត់ជួយលាន់ផងលាន់ព្រោះកាលណាសុំឲ្យបេះលក្ខជុំកន្លងបានដូចសេចក្តីប្រាថ្នារបស់លាន់ទៅតែអញ្ចេះបងសុំខ្ញុំនៅតែមិនអស់ចិត្តខ្ញុំនៅតែឆ្ងល់ដែរទេជឿថាគ្រាន់តែលបងសុះឯងព្រោះទឹកនឹងទៅអីហ្នឹងហើយថៃថៃហ្នឹងអាម៉េចព្រោះទឹកដាក់ប្តីខ្ញុំឆ្ងល់ក្រមីក្រោខ្នោះអរនេះអេអាម៉េចបាត់ទៅយកដល់ទឹកសុតចៃវិញទឹកមីក្រោអស់លេងហើយចាបងមើលធ្វើតែចឹងមិនចឹងទេលែងប្រគោះទៅខ្ញុំហាលែងគួចអើខ្ញុំឆ្ងល់ខ្ញុំអត់ចង់ជឿគ្រាន់តែព្រោះទឹកទៅខ្ញុំនឹងវារើវាហៅអត់រួចលែងគួចចាក់ហ្មងឥឡូវចាក់ហ្មងឯងចាក់អូលែងគួចទៀតហើយព្រោះគាត់ទៅព្រោះគាត់បានសម្រេចព្រះឡាជួយលាន់ផងពេលលាន់ចាក់ទឹកហ្នឹងទៅទឹកមុនអាគុំទៅសូមបេះលក្ខជុំកន្លងយកទៅជូនលោកមេបាឲ្យបានដូចស្គាល់បំណងអីដល់ពេលទៅច្បាស់ហើយនិយាយស្ងាត់ជ្រាបម៉េចហើយស្ងាត់ជ្រាបអូស្ងាត់ឆឹងបងណោះអូសាក់សិតចេះហេសាក់សិតមែនអើយចេះមុនអាគុំសិតចឹងណាប្រពន្ធខ្ញុំឲ្យប្រពន្ធនេះអត់បាច់ទៅសួរទេបើដឹងសាក់សិតចឹងអូលាន់ចូលទៅបេះតាក់